ក្នុងជីវិតរបស់យើងដែលមានសេចក្តីសុខយើងរៀបចំឲ្យបានដូចថា3មុខហ្នឹងហើយមួយមួយល្មមចិត្តពីរពេញចិត្ត3សบายចិត្តហ្នឹងហើយល្មមចិត្តពេញចិត្តសบายចិត្តហ្នឹងហើយតេតួងនឹងការអប់រំចិត្តមិនបានយើងរាប់អានពុទ្ធសាសនាថាដើម្បីត្រួតត្រងពុទ្ធសាសនាពុទ្ធសាសនាហ្នឹងមានព្រះធម្មវិន័យពធសម្រាប់យើងអប់រំទូមានចិត្តហើយមិនបានចាំបាច់អប់រំទូមានចិត្តថាចិត្តហ្នឹងបើមិនអប់រំទូមានទេវាមានលោភៈទោសៈមោហៈដែលជាកិលេសមាហ្នឹងវាដឹកនាំឲ្យធ្វើខុសយើងបំណងប្រាថ្នាឲ្យបានសេចក្តីសុខប៉ុន្តែលោភៈទោសៈមោហៈហ្នឹងវាជាអកុសលមូលដែលនាំឲ្យធ្វើអកុសលកម្មវាជាហេតុនៃសេចក្តីទុក្ខដូចថាវាចិត្តតែចង់បានអីបានអីចឹងទៅហ្នឹងឯងដោយអំណាចលោភៈហើយបើយើងមិនមានធัวអប់រំទេចង់បានទៅយករបស់គេចឹងទៅបោកប្រាស់គេអីចឹងទៅរួចទៅសម្គាល់ថាខ្លួនឯងហ្នឹងប្រកែទៀតណាបោកប្រាស់គេបានឬក៏ទៅលួចទៅប្លន់ទៅជិះជាន់សង្កត់សង្កិនអីឲ្យគេវិន័យវិន័យអីចឹងទៅសម្គាល់តែខ្លួនឯងឈ្នះគេខ្លួនឯងខ្លាំងប្រកែណានាស្លាប់វិន័យវិន័យអីក៏ស្លាប់ទៅអាហ្នឹងកិលេសមីអញ្ចឹងបានយើងត្រូវមានព្រះធម៌នឹងឯងចឹងយើងទទួលយកអ្វីៗក្នុងជីវិតហ្នឹងដោយសតិណាទទួលដោយសតិរលឹកដឹងចំពោះអ្វីអ្វីដែលជាសេចក្តីពិតដោយគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃយើងសិក្សារៀនទៅយើងជ្រាបគុណអញ្ចឹងយើងមានសតិទទួលគុណមេត្តាបិតាមានគុណជាព្រះអរហន្តរបស់កូនទៀតអាហុណយាចៈបត្តានំមិនមែនថាម៉ែឪបង្កើតកូនត្រូវតែចិញ្ចឹមកូនមិនមែនទេគឺយើងហ្នឹងគឺមកបដិសន្ធិដោយអំណាចកម្មជាបច្ច័យដែលត្រូវមកបដិសន្ធិក្នុងមេត្តាបិតាហ្នឹងណាក្នុងគណៈបដិសន្ធិហ្នឹងគឺមានកម្មមច្ចរូបអភិធម្មអីហ្នឹងក្នុងគណៈបដិសន្ធិហ្នឹងកើតពីកម្មមនុស្សយើងកើតពីបុណ្យហ្នឹងហើយកម្មមច្ចរូបណាបញ្ញកម្មហ្នឹងឲ្យមានរូបហើយបានវិបាកបដិសន្ធិនឹងផងហើយត្រូវអាស្រ័យមេត្តាបិតាចិញ្ចឹមបីបាច់ថែរក្សាទំនុកបំរុងហ្នឹងហើយហ្នឹងហើយគុណណាគឺយើងមកពឹងពាក់ពំនាក់អាស្រ័យនឹងគាត់ហ្នឹងហើយបានជាយើងត្រូវជ្រាបដឹងគុណរបស់មេត្តាបិតានឹងឯងចឹងអាហ្នឹងឯងដែលយើងមានសតិណាបានជ្រាបដឹងអំពីគុណព្រះពុទ្ធធម៌ព្រះសង្ឃគុណមេត្តាបិតាបុព្វការីគុណបុណ្យដែលនាំឲ្យយើងបានបដិសន្ធិជាមនុស្សហ្នឹងហើយហើយបានឧបត្ថម្ភឲ្យយើងបានរស់មកហ្នឹងហើយហ្នឹងគឺដោយអំណាចនៃបុណ្យហ្នឹងហើយយើងអរគុណបុណ្យហ្នឹងទៀតហ្នឹងហើយអាហ្នឹងគឺយើងទទួលអ្វីៗក្នុងជីវិតហ្នឹងដោយសតិណាសតិទទួលការពិតដោយសមតិសច្ចៈហើយបើអប់រំសតិប្បដ្ឋានទៅទៀតទទួលអ្វីៗជាការពិតដោយបរមត្តទៅទៀតអត់មានអ្វីដែលកើតឡើងមិនត្រឹមត្រូវតាមហេតុទេក្នុងជីវិតយើងក៏មានចិត្តចេតសិករូបក្នុងអ្នកដទៃក៏មានចិត្តចេតសិករូបអ្វីៗមានបច្ច័យត្រឹមត្រូវបានកើតឡើងដល់តែយើងទទួលដឹងថាអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានចូលមកដល់ជីវិតរបស់យើងអត់មានអ្វីអាក្រក់សម្រាប់យើងទេមកអំពីអ្វីអ្វីដែលអាក្រក់សម្រាប់យើងដែលយើងថាមិនល្អណាដោយថានាំឲ្យយើងខឹងនាំឲ្យយើងស្អប់នាំឲ្យយើងភ័យនាំឲ្យយើងព្រួយបារម្ភអីហ្នឹងមកពីទោសៈមូលចិត្តកើតទេក្នុងក្នុងជីវ័ននៃចិត្តយើងវាកើតទោសៈទេបានរឿងអ្វីៗចូលមកហ្នឹងទទួលដោយទោសៈទៅយើងភ័យខ្លាច អាឡោះអាល័យអាហ្នឹងក៏នៅក្នុងទោសៈមូលចិត្តពីរដួងហ្នឹងកង្វល់ទៅក្នុងអនាគតទៅមិនដឹងអាម៉េចទេមិនដឹងអាម៉េចទេហ្នឹងគឺដោយទោសៈមូលចិត្តកើតហ្នឹងណាដូច្នេះយើងមិនអាចទៅដោះស្រាយរឿងអីសពគ្រប់តម្រូវតាមចិត្តយើងបានទេដោះបានមួយរឿងនៅ10រឿងដោះមួយជាតិនៅអនេកជាតិប៉ុន្តែយើងមកដោះស្រាយទោសៈក្នុងចិត្តរបស់យើងនេះដោយអំណាចនៃបញ្ញាទទួលដឹងអ្វីៗជាការពិតទៅដោយអ្នកដតីធ្វើអីមិនល្អអញ្ចឹងហ្នឹងហើយដោយអ្នកដតីដែលធ្វើអីមិនល្អអញ្ចឹងយើងយើងគិតថាអ្នកដតីនឹងធ្វើអីមិនល្អដាក់យើងអានេះយើងខឹងណាកនំគុំស្អប់អីទៅតាមនឹងទៅទៀតប៉ុន្តែដល់យើងដឹងថាដែលធ្វើអីមិនល្អហ្នឹងណាដោយអំណាចលោភៈទោសៈមោហៈអកុសលមូលដកតែលោភៈទោសៈមោហៈចេញទៅព្រះអរហន្តណាដកដោយអំណាចនៃអរហត្តមគ្គណាហ្នឹងឯងដកតែលោភៈទោសៈមោហៈអកុសលមូលទៅមាននរណាធ្វើអីខុសអាហ្នឹងឯងដែលយើងយល់ហើយណាយើងយល់ហ្នឹងឯងយើងយល់ដល់សេចក្តីពិតហ្នឹងឯងដកលោភៈទោសៈមោហៈយើងគ្រាន់តែគិតណាយើងគិតដកដោយអំណាចនៃអរហត្តមគ្គហ្នឹងឯងជាព្រះអរហន្តណាហើយដល់ទៅនៅមានលោភៈទោសៈមោហៈហ្នឹងយើងចាប់សេចក្តីបានត្រង់ដែលថាវាអត់មានអ្នកណាធ្វើលោភៈទោសៈមោហៈហ្នឹងឲ្យខ្លួនឯងទេចាប់កន្លែងហ្នឹងឲ្យបានទាំងលោភៈទោសៈមោហៈក៏មានក្នុងយើងដែរយើងដឹងទេតើយើងមានធ្វើឲ្យខ្លួនឯងទេណាអានេះដែលយើងចាប់សេចក្តីបានដោយសារយើងមានបញ្ញាយើងដឹងនាមរូបព្រមទៅដោយបច្ច័យលះអត្តានុទិដ្ឋិទៅអ្វីអ្វីជាវត្តដាក់នោះវាមានបច្ច័យឲ្យកើតឡើងអត់ប្រកាន់ថាមានអត្តាខ្លួនយើងឬអ្នកដទៃអ្នកធ្វើឯងលោកនេះនោះហ្នឹងហើយលោកសង្ខារលោកហ្នឹងណាដល់យើងដឹងអញ្ចឹងទៅយើងស្លូតយើងអត់មានទៅកាចមើងងាយមើលថោកសម្លុតគម្រាមកំហែងអីឲ្យដល់អ្នកដទៃទេវាកើតទៅជាករណាទៅវិញនៅពេលដែលមានសេចក្តីទុក្ខរបស់សត្វមកជាអារម្មណ៍ព្រោះជាអ្នករួងគ្រោះទាំងអស់គ្នាជាអ្នករួងគ្រោះហ่ะរួងគ្រោះជាអ្នកដែលត្រូវទទួលដោយថាមេរោគរូបកាយតែមេរោគ Covid អញ្ចឹងយើងកន្លងមកយើងដឹងអានេះមេរោគផ្លូវចិត្តហ្នឹងណាវាមានអ្នកណាធ្វើឲ្យខ្លួនឯងដល់តែយើងដឹងអញ្ចឹងទៅយើងស្លូតហើយហ្នឹងឯងទេស្លូតហ្នឹងឯងដែលយើងឈ្នះទោសៈក្នុងចិត្តយើងដល់តែយើងឈ្នះទោសៈវាមានរឿងអីអាក្រក់រឿងហ្នឹងចូលមកដល់ជីវិតយើងវាទៅជាមេត្តាករណាទៅវិញអាហ្នឹងទៅជារឿងល្អហើយតាឧទាហរណ៍ថាដូចជាសេចក្តីស្លាប់អញ្ចឹងយើងភ័យខ្លាចស្លាប់ប៉ុន្តែដល់តែយើងអប់រំមរណសតិរឿយរឿយទៅធ្វើបុណ្យកុសលឲ្យច្រើនសម្រាប់ទីពឹងថាស្លាប់គ្មាននរណាគេចរួចទេតែងតែស្លាប់អញ្ចឹងយើងសំបុណ្យសម្រាប់ជាទីពឹងក្នុងដំណើរដែលយើងចាកលោកនឹងដល់អញ្ចឹងសេចក្តីស្លាប់មិនមែនត្រឹមតែមិនឲ្យយើងខ្លាចទេថែមទាំងឲ្យមានសមាធិទៀតមរណសតិបានឧបចារសមាធិទាំងព្រះអរិយបុគ្គលទាំងបឋិជនទៀតអាហ្នឹងឯងខ្ញុំណាគ្រាន់តែលើកឧទាហរណ៍រឿងតដែលតែបើយើងអត់មានបញ្ញាយើងទទួលមកដោយការភ័យខ្លាចកើតទុក្ខទោមនស្សបន្ទុះទាស់រឿងអ្នកនេះរឿងអ្នកនោះទៅស្មុគស្មាញខ្វាយខ្វល់ទៅហើយយើងទៅដោះស្រាយមិនអស់រឿងហ្នឹងតែយើងសិក្សាពធទៅណាយើងចាប់សេចក្តីឲ្យបានថានៅពេលណាដែលចិត្តយើងល្អណាអត់មានរឿងអ្វីអាក្រក់ទេហ្នឹងឯងអត់មានរឿងអាក្រក់នៅពេលដែលចិត្តយើងល្អឡើយរឿងអីអីចូលមកទៅជាទានទៅជាសិលទៅជាសមថៈទៅជាវិបស្សនាដោយយោនិសោមនសិកាណាទៀតមើលមើលវាដូចថាសម្រាមគេដឹកពីភ្នំពេញទៅយកទៅជួលរោងចក្រហ្នឹងជួលចាក់សម្រាមហ្នឹងឲ្យប្រាក់ថកែរោងចក្រហ្នឹងទៀតណាហ្នឹងឯងគាត់អត់បាក់ទៅទិញពីណាទេគេយកសម្រាមទៅដឹកហើយគេឲ្យប្រាក់គាត់ទៀតសម្រាមចូលក្នុងរោងចក្រគាត់ចេញមកសិតតែជីលក់បានធ្វើមហាសេដ្ឋីជីទៀតណែដែលយើងបានយល់ដឹងបត្រៃបិដកសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងមកគុណរបស់ព្រះសង្ឃថែរក្សាបត្រៃបិដកមកដើម្បីជាប្រយោជន៍យើងប្រយោជន៍អញ្ចឹងណាដើម្បីយើងដោះស្រាយបញ្ហាជីវិតបានណា ហើយយើងមើលមើលកិច្ចការងាររបស់ពុទ្ធកិច្ចការងារព្រះអរហន្តបតមសង្កេយនាទុតិយអង្គេយនាតតិយអង្គេយនាហើយនៅតាមពៈបណ្ឌទ្វីបទៀតបានជាអសរបត្រៃបីដកទៀតទាំងអស់ហ្នឹងកិច្ចការងារហ្នឹងដើម្បីយើងមិនមែនដើម្បីព្រះអរហន្តអង្គដែលលោកសង្គាយនានឹងទេលោកអត់មានត្រូវការបុណ្យអីទៀតទេព្រោះលោកលះកិលេសអស់ហើយតែលោកលោកធ្វើនឹងដើម្បីយើងណាព្រោះយើងជាអ្នកមានបុណ្យណាមានឧបនិស្ស័យត្រូវមានបត្រៃណគមតែតើមានបត្រៃបីដកមកហើយព្រះពុទ្ធអង្គយកបតីទុកដាក់ណាដើម្បីឲ្យប្រសង់នឹងឯងបានធ្វើបត្រៃបីដកហ្នឹងហ្នឹងឯងសង្គាយនាមកយើងហ្នឹងជាអ្នកមានបុណ្យណាគុណគុណព្រះដែលមានពភៈគុណព្រះអរហន្តហ្នឹងព្រះអង្គព្រះអង្គពិចារណាមកឃើញពធផ្សព្វផ្សាយមកដល់យើងសប្ងៃតទៅមុខទៀតណាយើងនឹងជាកូនរបស់ព្រះអង្គណាចូលក្នុងសំណាញ់ញាណរបស់ព្រះពុទ្ធអង្គណាត្រូវមានព្រះធម៌ជាមេត្តាមានព្រះពុទ្ធជាបិតាណាមានព្រះសង្ឃជារៀមច្បងណាដូច្នេះព្រះអង្គប្រទាននៅធម្មមរតកនឹងមកដល់យើងនឹងគឺដោយសារយើងអ្នកមានបុណ្យមានឧបនិស្ស័យត្រូវបានបត្រៃណគមត្រូវបានពធសិក្សាបប្រតិបត្តិណាដូច្នេះព្រះអង្គមិនមែនបរិនិព្វានទៅចោលយើងទេណាព្រះអង្គប្រឹងប្រែងដើម្បីឲ្យយើងបានទទួលមរតកអំពីព្រះអង្គជាព្រះពុទ្ធបិតានេះហ្នឹងឯងអញ្ចឹងយើងមើលមើលយើងស្ដាប់ទៅយើងយើងពិចារណាយើងឃើញអ្វីអ្វីចូលមកដល់ជីវិតរបស់យើងកាន់តែធូរស្រាលទៅណាវាមិនមែនថាអត់សោះទេអានឹងគ្រាន់និយាយឲ្យដល់កម្រិតថាអត់មានរឿងអ្វីអាក្រក់សម្រាប់យើងទេកាលណាបើចិត្តយើងល្អហ្នឹងហើយយោនិសោមនសិការៈប្រែមកថាបកែគិតនឹងប្រែឲ្យងាយស្ដាប់ហ្នឹងហើយថាបើប្រែតាមស័ព្ទថាធ្វើទុកក្នុងចិត្តដោយឧបាយត្រូវទំនងនាំឲ្យកើតបញ្ញាហ្នឹងគឺបកែគិតយោនិសោហ្នឹងមកពីអីថាមកពីយើងមានសទ្ធាក្នុងបរតនត្រ័យសទ្ធាជាអាហារនៃយោនិសោសទ្ធាមកពីសិក្សាបត្រៃបីដកនឹងឯងដល់តែយើងមានយោនិសោមនសិការៈអាហ្នឹងដែលខ្ញុំណាប្រៀបមិញដូចរោងចក្រអញ្ចឹងណារូបសម្លេងកិនរូបអត្តពៈធម្មរមដូចសម្រាមគេដឹកយកមកយើងមានចាំបាច់ទៅរួយណាគ្រប់អង្គគ្រប់គ្នាពេលណាក៏ឃើញរូបពេលណាក៏ឮសម្លេងរូបសម្លេងកិនរូបអត្តពៈគ្រប់រឿងទាំងអស់ហ្នឹងចូលមកដល់ជីវិតរបស់យើងយោនិសោមនសិការៈទទួលបានចេញទៅជាទានចេញទៅជាសិលទៅជាសមថៈជាវិបស្សនាដូចជីអញ្ចឹងតែយើងមិនមែនមហាសេដ្ឋីជីទេមហាសេដ្ឋីបុណ្យនឹងឯងអាហ្នឹងឲ្យពុទ្ធបរិស័ទយើងលមួមចិត្តជាមួយនឹងកំណើតដែលយើងបានកើតមកជាមនុស្សប៉ុណ្ណឹងណាមិនបាច់ចាំទៀមទាអីពីបុណ្យទៅទៀតទេបានក៏បានមកមិនបានទេថងប៉ុណ្ណឹងអរគុណហើយបុណ្យណាអរគុណមេត្តាបិតាអរគុណបុព្វការីដែលយើងបានរស់ប៉ុណ្ណឹងតាកទួងនឹងគុណបុណ្យដែលឲ្យយើងកើតមកជាមនុស្សទំនុកម្រងឲ្យយើងបានរស់អរគុណញោមពុកញោមម៉ែដែលបានចិញ្ចឹមបីបាច់ថែរក្សាឲ្យអាត្មាបានបួសនេះអត់មានទៀមទាគេមរតកដីធ្លីស្រែចម្ការអីទេមានតែជួយឲ្យគាត់មានសទ្ធាសិលសតចាគៈបញ្ញាតបស្នងសងគុណគាត់ទៀតនឹងឯងអរគុណណាស់បានប៉ុណ្ណឹងមកមកពីអីមកពីប្រគុណចាស់ប្រើប្រាស់ជីវិតដោយសិលសមាធិបញ្ញាណាទៅទាអីពីណាទៀតឲ្យតែមានជីវិតនឹងទៅគង់នៅក្នុងពភ្នោះបានអប់រំសិលសមាធិបញ្ញានឹងឯងមានស្អីពិសេសជាងនឹងពុទ្ធបរិស័ទយើងទានសិលភាវនាមានត្រូវការអីដូចថាប៉ុនទំនុកម្រងឲ្យយើងបានរស់ប៉ុណ្ណឹងណាយើងអរគុណប៉ុនយើងអត់មានទៀមទាអីទៀតទេតែបានក៏បានប៉ុណ្ណាដោយអំណាចប៉ុនហ្នឹងទំនុកម្រងទៅយើងធ្វើទានទៅទំនុកម្រងពុទ្ធសាសនាទៅទំនុកម្រងមេដាបិតាទៅតែបើមិនបានទេប៉ុណ្ណឹងក៏បានដែរបើយើងអាចមានបត្រៃណគមយើងអាចរក្សាសិលយើងអាចធ្វើសេចក្តីល្អទាំងយប់ទាំងថ្ងៃរៀនបត្រៃបីដកទិញពគាថាណានៃហ្នឹងចាំបាច់យើងទៅទទូចទៅទេទៀមទាពីណានេះឯងដែលហៅថាលមួមចិត្តហ្នឹងឯងហើយដល់ទៅលមួមចិត្តវាពេញចិត្តទៀតពេញចិត្តក្នុងកិច្ចការងារយើងនេះត្រឹមត្រូវតាមឱវាទរបស់ព្រះអង្គហៅថាកត្តកម្មយតាឆន្ទៈហ្នឹងពេញចិត្តក្នុងកិច្ចការងារហ្នឹងជាកុសលឆន្ទៈគឺថាមានបានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយមិនតន់ចាត់ទុកជាអ្នកមានទេតើតែមានហើយបានសុខទៀតហើយចុះបើបានហើយមិនគ្រប់ហ៎តណ្ហារត់ទៅចម្រើនឡើងហ៎ហ្នឹងឯងអាហ្នឹងបានអីសពនៅតែលហេមលហាមអញ្ចឹងមានហើយយើងមានបណ្ណាវាសំខាន់ត្រង់ដែលថាយើងលមួមជាមួយនឹងសម្បត្តិប៉ុណ្ណឹងអាហ្នឹងឯងតែតែជាសេចក្តីសុខរួចទៅឃើញឆន្ទៈក្នុងកិច្ចការងារដែលយើងបានធ្វើណាដោយទានដោយសិលដោយភាវនាយើងជាកូនប្រុសស្រីពេញចិត្តនឹងបំរើមេត្តាបិតាដែលយើងមើលដូចខ្ញុំកណាអីនៅពីក្មេងដែលមិនទាន់បានដឹងណាឪពុកអីគាត់ធ្វើការហត់នឿយពិសាបាយសម្រាន គាត់ថាមកមកមកដកស្កូវឲ្យគាត់100គាត់ឲ្យ1រៀលហ្នឹងស៊ីឈ្នួលដកស្កូវមិនចង់បានបុណ្យណាចង់បានប្រាក់ណាមកពីអត់ដឹងថាបំរើម៉ែឪនេះបានបុណ្យប៉ុណ្ណាអត់ដឹងអញ្ចឹងណាដល់ពុទ្ធបរិស័ទយើងបានដឹងមើលមើលមានថាទៅគក់ច្បាច់ទៅបំរើអីបាយទឹកអីគាត់ដើម្បីយកស្អីដល់យកតែបុណ្យហ្នឹងថ្វាយបង្គំគាត់ទៀតជូនភាពពងខ្ពស់ដល់មេដាបិតាដាំពូជពងខ្ពស់ទៀតហ្នឹងឯងអាហ្នឹងការងារដែលយើងធ្វើដោយពេញចិត្តសប្បាយណាអញ្ចឹងវាចូលមកដល់សបាយចិត្តហើយសបាយហ្នឹងមិនមែនត្រឹមម៉ាក់មុំទេនិព្វានអ្នកសបាយយាបដិបទាទៀតដំណើរទៅកាន់ព្រះនិព្វានណាចឹងទាក់ទងទៅនឹងការលះបង់អ្វីៗក្នុងលោករឿងក្នុងលោកដែលចិត្តតែមโนមនិញក្នុងចិត្តណាដែលយើងចេះតែលំបាកហ្នឹងមកពីយើងខ្វះការលះបង់ទេប៉ុន្តែដែលយើងអាចលះបង់មិនមែនចិត្តទៅលះបង់បថុយប្រឋានមិនដឹងទៅណាទេណាតោះតែយើងសិក្សាពធមកយើងលមួមចិត្តជាមួយនឹងជីវិតពេញចិត្តក្នុងកិច្ចការងារស្រាប់តែយើងឃើញទិសដៅគឺព្រះនិព្វានដែលជាទីពឹងដូចយើងត្រូវឡើងលើកំពូលភ្នំអញ្ចឹងថានៅលើនឹងស្អីក៏មានស្អីក៏អត់ចេះខ្វះទេយើងមានចាំបាច់រែកពុនឌីសែងអីទៅបើនៅខាងលើស្អីក៏មានស្អីក៏គ្រប់ទោះជាយើងរែកពុនឌីសែងទៅក៏ចោលដែរចោលអញ្ចឹងយើងចាំបាច់យកទៅឲ្យធ្ងន់ទៅអីអាធ្ងន់ហ្នឹងវានាំឲ្យយើងឡើងអត់រួចហត់ទៅឬក៏ល្អិលផ្្លាត់ផ្លាតធ្លាក់ជ្រោះអញ្ចឹងបើយើងដឹងថានៅលើអត់ខ្វះអីទេមកល្មមតែស្បៀងតែប៉ុណ្្នឹងទេហើយសិលសមាធិបញ្ញានេះជាដំណើរដែលត្រូវប្រឹងឡើងលើភ្នំហ្នឹងឯងបើទៅដល់លើភ្នំអត់ខ្វះអីទាំងអស់យ៉ាងណាមិញណាហើយជាយើងដឹងទិសដៅគឺការដែលមិនប្រកាន់ទិដ្ឋិថាខ្លួនយើងមិនមានតណ្ហាថារបស់យើងដោយអរិយមគ្គនឹងឯងសម្បត្តិព្រះនិព្វានទៀតព្រះនិព្វានគឺមិនប្រកាន់បញ្ញខណ្ឌថាជាយើងអញ្ចឹងអ្វីៗជារបស់ក្នុងលោកប្រគល់ឲ្យលោកនឹងពេលដូចយើងធ្វើដំណើរទៅជួលផ្ទះសំណាក់គេអញ្ចឹងយើងមានប្រកាន់តែផ្ទះយើងអីរួចទៅយើងទៅទៀតទៅយើងមានស្ដាយអីផ្ទះសំណាក់ហ្នឹងហ្នឹងឯងឬក៏ដូចថាដើរតាមផ្លូវទៅធំក្លិនស្អុយសัตว์អីវាស្លាប់អញ្ចឹងយើងមានទៅកើតទុកទោមនោះអីបើថាស្អុយទៅរត់ទៅឲ្យលឿនទៅទៀតតែយើងមិនមកធ្វើផ្ទះនៅកន្លែងហ្នឹងឯណានេះដំណើរដែលយើងឆ្ពោះទៅរកទីពឹងសបាយអញ្ចឹងគឺយើងមិនអាល័យមិនអាល័យអ្វីៗក្នុងលោកនេះណារឿងទាំងអស់ក្នុងលោកដែលយើងដោះស្រាយអត់បានមកពីយើងអត់ចេះលះបង់ទេឲ្យតែយើងចេះលះបង់ស្អីក៏ដោះស្រាយបានដែរទេវាស្រេចតែយើងលះបង់ហ្នឹងហើយប៉ុន្តែដែលយើងអាចលះបង់បានតើយើងមានទិសដៅជាទីពឹងយើងដឹងថានៅខាងមុខរបស់យើងជាទីពឹងសពគ្រប់ទាំងអស់អត់មានខ្វះអ្វីឡើយគឺព្រះនិព្វាននឹងឯងចឹងសូមអនុមោទនា ងូតទឹកឲ្យចិត្តតិចផងកុំឲ្យចេះតែប្រដាប់អលង្ការឬក៏គ្រឿងលេបអីអីតែរូបកាយហ្នឹងត្រូវមានសិលមានគុណធម៌មានក្តីអត់ធន់ជាអលង្ការរបស់ចិត្តជាដើមអញ្ចឹងក្នុងពធហ្នឹងពុទ្ធបរិស័ទយើងស្ដាប់ពធចូលទៅដល់បដិបត្តិពធហ្នឹងជាដំណោះដោះស្រាយថាចាំស្ដាប់ពធធ្វើអីចាំបដិបត្តិតាមធัวធ្វើអីហ្នឹងឯងអីអីហ្នឹងគឺត្រូវឲ្យចម្លើយថាបរិភោគបាយធ្វើអីអាហ្នឹងបើគេសួរណាបើគេសួរស្ដាប់ធัวធ្វើអីអាហ្នឹងយើងសួរទៅវិញថាបរិភោគបាយធ្វើអីអីដូចគ្នាអញ្ចឹងទៅហ្នឹងឯងចេះបរិភោគបាយរាល់ថ្ងៃហ្នឹងហើយបរិភោគបាយវាមិនមែនជាអាហាររបស់ចិត្តទេណាហ្នឹងឯងតែព្រះធម៌ជាធម្មាហាបុណ្យជាបញ្ញាហាធ្វើបុណ្យធ្វើអីអាហ្នឹងផាប់ទឹកធ្វើអីបរិភោគទឹកហ្នឹងណាយើងនិយាយពាក្យធម្មតាថាផឹកហ្នឹងផឹកទឹកធ្វើអីណាអាហ្នឹងវាជាសំណួរដូចជាការឆ្លើយតបអញ្ចឹងហ្នឹងហើយឆ្លើយតបជាសំណួរដើម្បីឲ្យពិចារណាកុំឲ្យនោះយើងចេះគិតគូរចំពោះតែរូបកាយប៉ុន្តែมันបានយកចិត្តទុកដាក់ថែរក្សាចិត្តរបស់ខ្លួនទេយើងស្ដាប់ពធហ្នឹងដើម្បីឲ្យយើងបានយកចិត្តទុកដាក់ក្នុងការថែរក្សាចិត្តចឹងជាបន្តទៅខ្ញុំបកណានឹងរំលឹកអំពីចំណុចខ្លះខ្លះកណាជាធម្មទានក្នុងពិធីបុណ្យតេខិណានុបទានហ្នឹង ដើម្បីបានឧទ្ទិសបុណ្យកុសលនឹងដល់លោកឪពុកហេងហួយអ្នកម្ដាយសនសុនឧបាសកថៃភឿនព្រមទាំងក្រុមញាតិទាំងអស់ហ្នឹងឯងញាតិជាមួយតែគ្នាក្នុងវដ្តសង្សារមិនងាយរស់នរណាដែលមិនធ្លាប់ជាមេត្តាបិតាបងប្អូនកូនចៅរបស់យើងទេវដ្តសង្សារកន្លងមកនេះវ៉ែចុះឆ្វែឡើងទៅគ្នាឯងហ្នឹងជាមេត្តាបិតាបងប្អូនកូនចៅរបស់យើងពីជាតិមុនហ្នឹងហ្នឹងឯងជួយទុកទរៈគ្នាប្រត់ប្រាស់ទៅយំសោកស្ដាយហ្នឹងឥឡូវហ្នឹងមកជាមនុស្សម្នាជុំវិញខ្លួនយើងនឹងឯងតែគួរពិចារណាក្នុងចំណុចជាញាតិហ្នឹងក៏ជាចំណុចមួយដើម្បីរំសាយនៅអាការប្រកែប្រកាន់ខឹងក្រោធពីចិត្តសន្តានរបស់យើងហ្នឹងឯងជួនកាលយើងភ្លេចទៅណាយើងគិតថាជាអ្នកដតីអីចឹងទៅចិត្តរបស់យើងប្រកែប្រកាន់ទៅប្រសិនបើអ្នកនឹងជាបងប្អូនកូនក្មួយយើងវិញយើងមិនមែនត្រឹមតែប្រព្រឹត្តទៅដោយការបន្ទុះតោះភ្នន់ខ្នាញ់អីទៅទេថែមទាំងជួយជ្រោមជ្រែងជួយទំនប់បំរុងចឹងចឹងទៅទៀតក្នុងរឿងអ្វីដែលជាការជួយហ្នឹងជាការកំត្រួទំនប់បំរុងល្អល្អទៅអញ្ចឹងចិត្តយើងជាមួយនឹងបងប្អូនកូនចៅយើងហ្នឹងវាមានសភាពទន់ទៅចឹងហ្នឹងឯងតែធ្វើម៉េចបើថោជនវាមានលំអៀងវាមានអគតិចឹងឯងដែលព្រះសោតាបានឡើងទៅបានលោកលះបង់នៅអាភាពលំអៀងអគតិអីអីទាំងអស់ហ្នឹងហ្នឹងឯងចឹងជាបន្តបន្តទៅប៉ុន្តែយើងក៏ត្រូវតែសិក្សាកុំចេះតែបដែតបដោយចឹងត្រូវឲ្យស្គាល់សភាពសៅមងរបស់ចិត្តនឹងឯងចឹងដែលវាទាញបថុជននឹងទម្លាក់នរកបានណានឹងឯងមិនមែនរឿងដែលយើងយកកិលេសក្នុងចិត្តសន្តានរបស់យើងនេះទុកជាទីកន្លែងយើងសប្បាយឬក៏កន្លែងដែលយើងត្រូវប្រកួតប្រជែងដូចជាសៃវៀនកីឡាបដាល់អីទេណានឹងឯងត្រូវតែរើរុះអាសៃវៀនសម្រាប់ប្រកួតប្រជែងវាយតប់គ្នានឹងរើរុះចេញពីព្រោះអានេះវាជាសត្រូវនៃជីវិតមិនបានឲ្យយើងមានសេចក្តីសុខហើយទម្លាក់ទៅនរករឿងនរកមិនមែនរឿងលេងទេណាព្រោះណារឿងដែលសម្រាប់ឲ្យយើងណាមានសេចក្តីសង្វេគតក់ស្លុតក៏ណាយើងស្ដាប់ពុទ្ធដីកាមើលរឿងការដែលបានអត្តភាពមកជាមនុស្សនេះមិនងាយសោះឡើយចឹងដែលសត្វលោកនឹងជាប់ក្នុងសំណាញ់អបាយភូមិនឹងកណាសៈកណោជាលមុតតាវៈអបោសគាយគាចតិហ្នឹងឯងគឺតិចណាស់ដែលបាននៅសុគតិភពហ្នឹងចឹងយើងគួរតែពិចារណាដើម្បីរងាប់នៅការខឹងក្រោធក្នុងចិត្តរបស់យើងដែលនាំមកនៅសេចក្តីទុក្ខចង្អៀតចង្អល់រាល់ថ្ងៃហ្នឹងតែយើងអ្នករៀនធម៌អ្នកស្ដាប់ធម៌ហ្នឹងតែភ្លេចខ្លួនហ្នឹងមួម៉ៅដៅកាហាយដុតរោលចិត្តសន្តានខ្លួនឯងទី1យើងរាប់អញ្ចឹងទៅច្រើនណាស់រាប់មិនអស់ទេដល់ណារាប់ឥឡូវថាចាប់ដើមទី1គឺអាការដែលយើងពិចារណាកិលេសក្នុងចិត្តរបស់យើងទេដែលនាំឲ្យតោះនឹងអ្នកដទៃនៅពេលដែលយើងតោះនឹងអ្នកដទៃរឿង1 2 3 4 10 20ហ្នឹងណាហ្នឹងឯងត្រូវបញ្ញាប់ពិចារណាកិលេសក្នុងចិត្តរបស់យើងធម្មតាបើអត់មានកិលេសវាមិនដែលចេះទៅតោះទៅស្អប់អ្នកដទៃរឿងអីទេចឹង យើងមិនចាំបាច់និយាយដល់តែយើងជាព្រះអនាគាមីព្រះអរហន្តអីទេយើងមើលតែយើងដែលប្រព្រឹត្តទៅជាមួយនឹងញាតិមិត្តសន្តានបងប្អូននេះនៅក្នុងបទពិចារណាពីញាតិនេះនឹងចំណុចមួយដែរណាដែលព្រះពុទ្ធខោសាចារសម្ដែងនៅក្នុងគោលការណ៍អប់រំមេត្តាព្រហ្មវិហារហ្នឹងត្រូវមានធัวពិចារណាជាចំណុចចំណុចចំណុចដើម្បីទប់ទល់ជាមួយទោសៈទៅអាចចម្រើនមេត្តាបានហ្នឹងឯងមានច្រើនចំណុចហ៎ទប់ទល់ជាមួយនឹងទោសៈតែកាលណាទោសៈគ្របសង្កត់ចិត្តមិនអាចចម្រើនមេត្តាបានទេអញ្ចឹងត្រូវមានបទពិចារណាទប់ទល់កុំឲ្យទោសៈគ្របសង្កត់ចិត្តបានមេត្តាចម្រើនឡើងវាដូចថាយើងដាំដំណាំនៅតូចទួនខ្ចីអញ្ចឹងតែកាលណាព្រៃសុបទ្រពគ្របមកលើណែកូនឈើយើងហ្នឹងណាកូនស្វាយកូនកគីកូនបេងផ្ចឹកនាងនួនអីហ្នឹងណាហ្នឹងឯងងាប់ហ្នឹងឯងដោយព្រៃស្មៅវាគ្របលើហ្នឹងហ្នឹងឯងតែយើងកាប់ឆ្កាស្មៅវាចស្មៅនឹងចេញធ្វើរបងថែរក្សាស្រោចទឹកតលតែកូនឈើនឹងធំទៅបានសុបទ្រពទៅមលុបគ្របមកទៅបានស្មៅកូនព្រៃកូនអីហ្នឹងវាងាប់ទៅវិញហ្នឹងឯងជោគជ័យតែនៅតូចអត់បានទេចឹងកូនព្រៃគ្របសង្កត់មេត្តាចិត្តយើងនេះដែលយើងសឹងតែថាមិនបានចាប់ផ្ដើមឲ្យមានជាពន្លកឬក៏ថាជាពូជដែលនឹងត្រូវដាំដុះផងអានឹងយើងបានអីដើម្បីនឹងថែរក្សាចិត្តតើតែយើងចាប់ផ្ដើមរពូជមេត្តានឹងមកដាំដុះក្នុងចិត្តសន្តានទៅបានយើងចេះមើលថែពូជហ្នឹងដូចជាកូនស្វាយកូនឈើអីយើងចង់ដាំឈើអីចឹងទៅកូនកគីកូនឈើនាងនួនឬក៏ណាឈើអីអាដែលថ្លៃថ្លៃណាស្អីអាហ្នឹងស្អីហ៎អើកញូងប៉ុណ្ណាហ្នឹងឯងយើងចង់ដាំមើលកញូងហ្នឹងវាមិនចេះតែដដើមកាប់លួចកាប់អីអីហើយថាថ្លៃថ្លៃហ្នឹងណាក៏ប្រកែទិញថ្លៃអីសម្បើមដាំ2 3ដើមមើលអីចឹងទៅហ្នឹងឯងដាំទុកមើលដាំទុកអនុស្សាវរីយ៍ហ្នឹងឯងសម្រំតែកញូងយើងធំបែបគេឈប់ទិញបែបឈប់ថ្លៃហើយប៉ុន្តែថាឥឡូវដាំទុកអីចឹងទៅណានៅនោះខាងមុខខាងមុខប្រាសាទព្រះមហាគុណកុដបាត់ដំបងហ្នឹងឯងអង្គប្រុសគាត់ដាំធំរបស់គាត់គ្រាន់ហើយហ្នឹងឯងអាហ្នឹងរបៀបអញ្ចឹងរបៀបដូចជាយើងដាំកូនឈើអញ្ចឹងបណ្ដោះពូជមេត្តានឹងអញ្ចឹងបានធ្វើឲ្យយើងនឹងមើលថែអាសត្រូវរបស់មេត្តាហ្នឹងណាហ្នឹងឯងរាគៈសត្រូវចិត្តហ្នឹងឯងបានជាថាចិត្តមកពីធ្វើឲ្យយើងច្រឡំច្រឡំរាគៈស្មានមេត្តាអានឹងឯងចឹងអញ្ចឹងវានៅចិត្តក្នុងការទំលាយមេត្តាចិត្តរបស់យើងនឹងដោយអត់ទាំងដឹងខ្លួនផងបានតែស្រឡាញ់ស្រឡាញ់ហ្នឹងមេត្តារាគៈសោះហើយបើថាទោសៈអានឹងសត្រូវឆ្ងាយទេវាធ្វើឲ្យយើងដឹងខំប្រឹងប្រែងទប់ទល់ជាមួយនឹងកិលេសទាំងអស់ហ្នឹងទាំងការស្រឡាញ់ស្អប់កប់តោះហ្នឹងកុំឲ្យវាគ្របមកលើណែពូជពលកកូនមេត្តាយើងហ្នឹងអប់រំស្រោចទឹកឲ្យធំឡើងដើម្បីបានជាមលុបតិចនៃចិត្តរបស់យើងហ្នឹងហៅថាព្រះមគ្គវិហារធัวធัวជាជំរក់ដ៏ប្រសើររបស់ចិត្តនឹងឯងចឹងដូច្នេះយើងត្រូវគិតតាត្រូវគិតត្រូវពិចារណាថា យើងអាចទាស់នឹងអ្នកដតីរឿងអីរឿងអីក៏ប៉ុន្តែអ្នកដតីមិនបានដល់ថ្នាក់បហាចិត្តសន្តានរបស់យើងមិនបានដុតចិត្តយើងទេណាខ្លួនយើងទេដែលដុតចិត្តខ្លួនឯងដោយសភាពល្ងងល្ងងរបស់យើងហ្នឹងអាហ្នឹងបើយើងនៅតែល្ងងគឺអត់មានអ្នកណាមកដុតចិត្តយើងយើងដុតតែចិត្តខ្លួនឯងហ្នឹងណាហ្នឹងឯងចឹងហើយអត់ដឹងទេចេះតែគិតថាអ្នកដតីហ្នឹងដុតយើងហ្នឹងឯងថាគេហ្នឹងសិតតែភ្លើងភ្នក់ណាអាភ្លើងភ្នក់មានភ្លើងភ្នក់អីណាជេទៀតណាហ្នឹងឯងថាគេដុតខ្លួនឯងដូច្នេះគឺមិនងាយទេតែងាយដើម្បីបានមកពិចារណាយល់ថាអ្នកដែលយកភ្លើងដុតចិត្តខ្លួនឯងហ្នឹងអាហ្នឹងមិនមែនភ្លើងអុសខាងក្រៅណាភ្លើងកិលេសណារាគៈគិទោសៈគិមោហៈគិតែខ្លួនឯងហ្នឹងហើយបើយើងមិនប្រឹងស្ដាប់ធัวបរិបត្តិពធัวទេនៅតែល្ងងហ្នឹងហើយគ្មាននរណាជាសត្រូវនឹងយើងជាងដែលខ្លួនយើងល្ងងនឹងទៀតទេចឹងបុគ្គលល្ងងខ្លៅជាកំពូលសត្រូវនឹងខ្លួនឯងដុតតែខ្លួនឯងហ្នឹងប៉ុណ្ណាហើយច្រានទម្លាក់ខ្លួនឯងទៅនៅក្នុងអបាយភូមិហ្នឹងទៀតប៉ុណ្ណាហ្នឹងជាចំណុចមួយណាសរុបមកថាគឺដែលយើងចេះទាស់នឹងអ្នកដតីហ្នឹងត្រូវពិចារណាថាមកពីកិលេសក្នុងចិត្តរបស់យើងទេមិនមែនមកពីអ្នកដតីឲ្យយើងទាស់ទេហ្នឹងឯងចឹងបើអញ្ចឹងគេចេះធ្វើឲ្យព្រះអរហន្តទាស់ហើយយើងលើកជាដូចថាឧទាហរណ៍ចឹងមកហ្នឹងឯងតលហីកហ្នឹងឯងឲ្យច្បាស់លាស់ទៅបើថាអ្នកដតីចេះធ្វើឲ្យយើងទាស់ចិត្តនឹងខឹងក្រោតដៅកាហាយនឹងអ្នកដែលគេស្អប់ព្រះគេធ្វើឲ្យព្រះអង្គមានភាពដៅកាហាយក្នុងបហប្រតិនឹងទៅហើយព្រះអរហន្តអីអីហ្នឹងប៉ុន្តែមើលមើលបហប្រតិបខៃណាស្របតិចរហូតអត់មានដៅកាហាយក្នុងរឿងអីទេហ្នឹងឯងអឺយ៉ាងទៀតចំណុចទី2ត្រូវពិចារណាថាមិនមែនអ្នកដតីធ្វើកម្មហើយយើងទទួលផលកម្មដែលអ្នកដតីធ្វើទេណាត្រូវកំណត់ការពិតនៃជីវិតរៀងរៀងខ្លួនដោយកម្មសកតាបញ្ញាកម្មសកតាបញ្ញាកមួជាងមួសជាងសកតសអាហើយបញ្ញាទៅកម្មសកតាបញ្ញាគឺបញ្ញានឹងដឹងអំពីរឿងសត្វលោករៀងរៀងខ្លួនប្រព្រឹត្តទៅតាមកម្មមិនមែនអ្នកដតីធ្វើកម្មហើយយើងទទួលផលកម្មដែលអ្នកដតីធ្វើទេអញ្ចឹងគឺអ្នកដតីធ្វើកម្មវាជារឿងកិលេសរបស់អ្នកដតីអានឹងក្នុងអ្នកដតីហ្នឹងវាមានវិបាកកម្មក្រសែនៃវត្តដាក់ហ្នឹងមកខ្សែរបស់អ្នកដតីទៅអើយើងទទួលវិបាករបស់កម្មត្រូវដឹងថាវិបាកកម្មហ្នឹងវាអាស្រ័យនឹងកម្មដែលយើងបានធ្វើមកមកខ្សែនៃវត្តដាក់របស់យើងវាមិនដែលឆ្លងពីអ្នកដតីមកអញ្ចឹងទេបើអញ្ចឹងគេផ្សេងទៀតធ្វើកម្មឲ្យព្រះអង្គជាព្រះអរហន្តហ្នឹងបដិសន្ធិតទៅទៀតដែរហ្នឹងឯងពីព្រោះវិបាកកម្មហ្នឹងជាតួបដិសន្ធិអញ្ចឹងបើអ្នកដតីធ្វើកម្មអ្នកដតីផ្សេងទៀតទទួលផលកម្មព្រះអរហន្តបរិនិព្វានអត់បានទេនៅកម្មអ្នកដតីសម្បើមទៀតនោះព្រះអង្គអស់កម្មមែនប៉ុន្តែត្រូវទទួលយកវិបាកកម្មពីអ្នកដតីមកបដិសន្ធិទៀតដែរវាមិនដែលអញ្ចឹងទេនេះជាក្រសែនៃវត្តដាក់មួយខ្សែមួយខ្សែបាស់លាស់អញ្ចឹងហ្មងតែអស់កម្មគឺអស់វិបាករបស់កម្មបរិនិព្វាន អញ្ចឹងវាអត់មានរឿងដែលយើងថាអ្នកដតីធ្វើអីដាក់យើងយើងទទួលនៅអំពើដែលអ្នកដតីធ្វើហ្នឹងទេត្រូវបញ្ញាប់កម្មសកតាបញ្ញាចែកកន្លែងហ្នឹងនឹងឯងយើងនិយាយគ្នាអីចេះតែបានហើយប៉ុន្តែកុំឲ្យអាទិដ្ឋិអាក្រក់ហ្នឹងវាយល់ខុសទៅនៅក្នុងរឿងហ្នឹងនឹងឯងចឹងឲ្យដឹងថាវិបាកកម្មនេះដែលយើងឃើញហើយបានដឹងរឿងឮហើយបានដឹងរឿងនេះមិនមែនអ្នកដតីធ្វើឲ្យយើងទេអាឃើញហើយនេះអចក្ខុវិញ្ញាណនេះវិបាកកម្មរបស់យើងមិនបានត្រូវឃើញអញ្ចឹងមិនបានត្រូវឮអញ្ចឹងនឹងវិបាកកម្មហ្នឹងណាវិបាកកម្មកម្មរបស់អ្នកណាកម្មរបស់យើងហ្នឹងណាដែលនិយាយថាយើងហ្នឹងគឺនិយាយសន្មត់ក្រសែនៃវត្តដាក់រៀងរៀងខ្លួននឹងឯងចឹងកម្មដែលអ្នកដតីធ្វើទោះជាអកុសលកម្មអីម្ដេចម្ដាគឺមិនតន់ឲ្យមានវិបាកទេដល់តែមានវិបាកវាមានវិបាកនៅក្នុងក្រសែវត្តដាក់របស់អ្នកដតីណោមិនមែនវាចូលមកក្នុងយើងឯនេះទេយើងនេះវាមានកម្មរបស់យើងឯនេះបានជាឃើញគេធ្វើអញ្ចឹងហើយដឹងរឿងដឹងទៅយើងខ្វះការពិចារណាមួម៉ៅក្តៅក្រហាយកើតទុក្ខឬក៏ថាលឺហើយអញ្ចឹងណាសោតវិញ្ញាណហ្នឹងណាវិបាកកម្មរបស់យើងណាចែកគ្នាឲ្យដាច់ផឹងផឹងអញ្ចឹងបានបានទេតែកាលណាអត់មានបញ្ញាមកចែកវាចេះតែថាអ្នកអតីធ្វើដាក់យើងអ្នកអតីធ្វើអីឆ្កំឆ្គងសពគ្រប់ហ្នឹងអាត្រង់ចក្ខុវិញ្ញាណជាវិបាកកម្មខ្លួនឯងចោលទៅអានឹងឯងដែលជាការអត់មានសតិជាសេចក្តីប្រមាទដឹងរឿងទៅដាក់ទោសលើអ្នកដតីទៅអាមកពីឃើញណាបើអត់ឃើញទេធ្វើម៉េចដឹងរឿងអាឃើញនេះឯងជាវិបាករបស់កម្មមិនមែនចេះតែឃើញទេណាបើអត់កម្មជាបច្ច័យវាមិនដែលវិបាកកម្មកើតឡើងទេឮនេះឮអីគេនិយាយអីគេថាអីនេះកុំចោលកុំចោលអាការឮហ្នឹងណាសតិណាថ្នាក់សតិប្បដ្ឋានណាគឺមានសិលល្អមានទិដ្ឋិត្រង់បានចម្រើនតបដ្ឋានហ្នឹងឯងព្រះអង្គសម្ដែងឲ្យភិក្ខុដែលមកសូមប្រកម្មដ្ឋានហ្នឹងឲ្យមានសិលល្អមានទិដ្ឋិត្រង់មានទិដ្ឋិត្រង់កម្មសកតាទិដ្ឋិនេះកម្មសកតាបញ្ញានេះបើទិដ្ឋិហ្នឹងវាជាសមាទិដ្ឋិកម្មសកតាសមាទិដ្ឋិហ្នឹងហើយដឹងថាអាការលឺហ្នឹងវិបាករបស់កម្មបើអត់មានកម្មជាបច្ច័យឲ្យលឺនឹងកើតទេវាអត់លឺទេហើយក៏អត់ដឹងរឿងស្អីស្អីទាំងអស់ហ្នឹងដែរគឺលឺនឹងឯងវានាំតំណែងប្រាប់មករឿងអីរឿងអីហ្នឹងបាក់លាស់រៀងរៀងខ្លួនអញ្ចឹងណាដឹងក្លិនដឹងរសដឹងផតពៈតែ5ហ្នឹងតើដែលជាវិបាករបស់កម្មដែលសតិអាចរលឹកដឹងបានវិបាកកម្មវាមានច្រើនទៀតក្នុងមโนទ្វាអីអីហ្នឹងក្រៅទ្វាអីអីប៉ុន្តែថាជាទីតាំងនៃសតិរលឹកវឹកហាត់អប់រំរឿយរឿយរាល់ថ្ងៃហ្នឹងគឺទ្វិបញ្ចវិញ្ញាណហ្នឹងអកុសលវិបាកដឹងអារម្មណ៍មិនល្អកុសលវិបាកដឹងអារម្មណ៍ល្អហ្នឹងឯងបានអស្ចារ្យណាស់ជីវិតយើងរស់នៅរាល់ថ្ងៃជាផលរបស់កម្មស្ដែងស្ដែងហើយវាមិនមែនថាឃើញរូបមិនល្អឬសំឡេងមិនល្អធំក្លិនដឹងរសដឹងថាតពៈមិនល្អហ្នឹងហើយវាមានតែមិនល្អទេតាមពិតវាមានកុសលវិបាកណាបានជាយើងនៅរស់នេះកុសលវិបាកប្រវាំងជាកុសលវិបាកបាននៅរស់នេះជីវិតដែលប្រព្រឹត្តទៅរាល់ថ្ងៃហ្នឹងជាផលបុណ្យហើយហ្នឹងវាគ្រាន់តែថាវិបាកក្នុងប្រវត្តិកាលហ្នឹងវាមានអកុសលវិបាកផងអញ្ចឹងដែលព្រឹកមិញក្រោកឡើងនេះបានហ្នឹងគឺជាផលរបស់បុណ្យហើយហ្នឹងអូវិបាករបស់កម្មសុតសុតណាភ្នែកនេះចក្ខុប្រសាទសោតប្រសាទនេះកម្មជារូបហ្នឹងឯងចឹងរូបដែលកើតមកពីកម្មកើតមកពីបុណ្យជីវិតិន្ទ្រីហតិយវត្ថុនេះណានៅកាលណាបើបុណ្យនឹងឈប់ឲ្យផលពឹបស្លាប់ភ្លាមដូចណា ត្រូវមានវិបាកចុងក្រោយនៃជីវិតគឺចុតិចិត្តហ្នឹងអាហ្នឹងជីវិតប្រព្រឹត្តទៅតាមកម្មមិនមែនយើងចង់រស់ចេះរស់បានទេណាបើអញ្ចឹងវាគ្មានអ្នកស្លាប់ទេសិតតែចង់រស់ទាំងអស់គ្នាចេះនោះហ្នឹងឯងហើយយើងចង់ស្លាប់ក៏មិនមែនចេះតែស្លាប់បានហ្នឹងឯងស្លាប់ទៅស្លាប់ហើយប៉ុន្តែថាចុតិចិត្តក៏ជាវិបាករបស់កម្មដែរអត់មានកម្មឲ្យចុតិចិត្តនឹងកើតឡើងវាអត់ស្លាប់នឹងឯងចឹងលោតគេលើស្ពានជ្រោយចវាហើយគេស្រង់យកមកអត់ស្លាប់លេបថ្នាំឲ្យស្លាប់គេជួយសង្គ្រោះតន់ហ្នឹងឯងចឹងទៅអាពេលដែលខឹងអាពេលដែលមានកើតទុកអីហ្នឹងចង់ធ្វើអត្តឃាតដល់តែពេលលេបថ្នាំទៅភ័យខ្លាចងាប់រស់គេជួយដែរហ្នឹងចឹងទៅអាហ្នឹងវាមិនតាន់ដល់ពេលស្លាប់ហ្នឹងវាអត់ស្លាប់គណាអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាអ្វីៗមិនមែនចេះតែតាមយើងចង់ទេណាគឺត្រូវយល់ថាសច្ចធម៌ក្នុងជីវិតត្រឹមត្រូវតាមបច្ច័យ 100% តែមិនមែនចេះតែចង់បានទេយើងចេះសម្របសម្រួលទៅតាមការពិតអប់រំចិត្តចម្រើនបញ្ញាឥឡូវក្នុងចំណុចទី2ហ្នឹងបញ្ជាក់អំពីរឿងដែលថាមិនមែនអ្នកដទៃធ្វើកម្មហើយយើងទទួលវិបាកកម្មនឹងទេនេះសិតតែជាចំណុចដែលត្រូវច្បាំងជាមួយតោសៈហើយឲ្យច្បាស់ឲ្យយល់ទាំងកណាអត់បាច់បក់អីទេលោកតាណាបក់ប្រគេនប្រសង់យោណាហ្នឹងឯងផ្លិតខាងលើលិហិអីអីកណាហ្នឹងឯងហើយប៉ុណ្ណឹងហើយចូលមកចំណុចទី3កណាចាំជាចំណុចទៅព្រោះយើងក៏ធ្លាប់ស្ដាប់ច្រើនមកសិក្សាអានពិភៅអីក៏ច្រើនដែរគ្រាន់តែថាឥឡូវម៉ែប្រមូលចំណុចរំលឹកហ្នឹងទៅយើងស្ដាប់តែមេតិកាទៅក៏ជួយរំលឹកឲ្យយើងចេះពិចារណាខ្លួនឯងឲ្យបានពឹស្ដាទៅទី3គឺយើងត្រូវពិចារណាតាមរយៈនៃវិបស្សនាចឹងអប់រំវិបស្សនាបានវាមានកម្រិតច្បាស់លាស់ដែលដឹងថាអំពើប្រព្រឹត្តរបស់អ្នកដទៃហ្នឹងយើងនិយាយថាអកុសលកម្មចឹងទៅចុះហ្នឹងឯងកុំចាំបាច់និយាយដល់អាគេធ្វើត្រូវហើយយើងនៅតែខឹងណាហ្នឹងឯងនិយាយដល់ទៅអកុសលចឹងទៅក៏ប៉ុន្តែវានៅលើលោភៈទោសៈមោហៈជាមូលអាហ្នឹងត្រូវឲ្យច្បាស់លាស់តាមរយៈវិបស្សនាទេបានរំសាយនៅអាការខឹងក្រោតបានពីព្រោះវាមិនមែនអ្នកដទៃធ្វើលោភៈទោសៈមោហៈឲ្យខ្លួនគាត់ទេអានេះវាជាទោសរបស់វត្តដាក់វាជាកិលេសវត្តដាក់កណាហ្នឹងឯងចឹងវាជាកិលេសវត្តដាក់វាអាស្រ័យនឹងលោភៈទោសៈមោហៈហ្នឹងណាដែលវាជាអកុសលមូលដែលនាំឲ្យមានអកុសលកម្មហ្នឹងណាហ្នឹងឯងហើយយើងវឹកហាត់ទាំងវឹកហាត់អប់រំតាំងពីថ្នាក់ស្ដាប់ពធហ្នឹងទៅរៀនបានទាំងព្រោះមកដល់សម័យកាលយើងសប្តាហ៍ថ្ងៃហ្នឹងវាមានភាពណាចុះទន់ខ្សោយទៅខ្សោយទៅនៅបញ្ញាស្មារតីនឹងឯងហើយណាមួយបដិសន្ធិនឹងវាមិនដឹងយ៉ាងម៉េចទៀតណោះវាមិនមែនចេះតែតិហេតុកៈបដិសន្ធិណាវាមានទុហេតុកៈបដិសន្ធិនឹងស្ដាប់ធัวនឹងគឺណាមីងមមាំងទៅណាទៀតមិនអាចនឹងទទួលយកអារសជាតិឲ្យពីរោះហើយនឹងតាំងចិត្តប្រព្រឹត្តបរិបត្តិចាប់យកនៃសេចក្តីនៃវធัวមកសិក្សាមកសន្តានាអីដែរបងប្អូនកូនចៅគុណចាស់ព្រះអង្គព្រះបញ្ញាចូលតោនេះ ហ្នឹងគឺថាចេះនិយាយធัวដាក់គ្នាអីអីហ្នឹងមិនមែនចេះតែចេះទេណាមិនចេះតែចេះលើកយកធัวយ៉ាងនេះធัวយ៉ាងនោះប្រកបដោយសេចក្តីសន្តោសប្រកបដោយការសង្គ្រោះគ្នាឆ្លើយឆ្លងគ្នារាប់អានគ្នាអាហ្នឹងមានទាំងចំណេះដឹងមានទាំងគុណធម៌ហើយមិនងាយទេណាមិនងាយចេះនិយាយធัวឲ្យបានមួយម៉ាត់មួយឃ្លាអីទេណាហ្នឹងឯងចឹងគឺអាខាងក្នុងចិត្តសន្តានហ្នឹងវាអត់មានអាកន្លែងទុកធัวហ្នឹងណាអាការចាំហ្នឹងវាអត់មានណាអាចាំស្អីចាំស្អីចាំស្អីហ្នឹងវាពេញអស់ហើយអា memory ហ្នឹងវា space វាតូចពេកដាក់តែរឿងដែលវាមានអាចាស់ចាស់ហើយហ្នឹងពេញបាត់ហើយហ្នឹងហើយអត់ចេះលុបអត់ចេះលុបឡើយដល់តែពេលក្រោយត្រូវមានធัวដាក់អត់ចូលដាក់មិនក៏មិនចូលក៏ណាវាតតែមានវិធីលុបលុបអា memory មុននោះហ្នឹងឯងចឹងដោយអំណាចនៃការអប់រំកម្មដ្ឋានចឹងការអប់រំដោយសេចក្តីស្ងប់ចិត្តចឹងទៅដោយសមាធិទៅដោយវិបស្សនាទៅបានលុបវាចោលអស់ទៅហ្នឹងឯងលុបវាមិនបានវាពេញអស់ហើយវាអត់ចេះលុបនោះទៅទៀតហ្នឹងឯងហើយណាមួយវាតេតួងនឹងបដិសន្ធិអត់មានបញ្ញាទៀតហ្នឹងឯងបានថាយើងចេះស្ដាប់ពធัวយើងខំប្រឹងប្រែងទៅចឹងប្រែងទៅសំបីតែមន់សំបីតែកង្កែបសំបីតែពោះថ្លាន់សំបីតែបជាវជាដើមហ្នឹងកណាអាហ្នឹងអហេតុកៈបដិសន្ធិហើយអកុសលវិបាកទៀតប៉ុន្តែអាចអាចប្រឹងប្រែងទៅបានអប់រំទៅបាននឹងឯងក្នុងការស្ដាប់ពធហ្នឹងហើយយើងជាមនុស្សមិនមែនអកុសលវិបាកដេសន្ធិណាជាកុសលវិបាកចឹងចឹងយើងប្រឹងប្រែងស្ដាប់ឲ្យយល់ចឹងទៅដូចជាស្ដាប់យល់ហើយវឹកហាត់អប់រំរឿយរឿយឲ្យស្មារតីនឹងចម្រើនឡើងត្រង់ដែលថាអត់មានប្រកែប្រកាន់ខឹងក្រោតកនុំគុំស្អប់ទៅរកអ្នកដតីណាអីទេពីព្រោះអំពើខុសឆ្គំឆ្គងអកុសលកម្មរបស់អ្នកដតីហ្នឹងវាអាស្រ័យលោភៈទោសៈមោហៈនឹងឯងចឹងដកតែលោភៈទោសៈមោហៈចេញទៅយើងនៅខឹងទៀតនៅស្អប់នៅប្រកាន់នៅនឹងទៀតបើជាព្រះអរហន្តហើយហ្នឹងដូចជាព្រះអង្គលីមាលអីចឹងមើលដកតែលោភៈទោសៈមោហៈចេញព្រះអរហន្តជាស្រែបនដល់ក្រៃលែងចឹងទៅស្រែបនចឹងគឺអនុត្តរੰបញ្ញខេតាំងលោកសៈហើយក្រំតែពាក្យថាស្រែបននេះមួយក៏ជាពាក្យរំលឹករំលឹកប្រសង់ទាំងជាពិសេសប្រសង់ដែលមានចៃវរប្រើប្រាស់ជារូបរាងស្រែអ្នកនគរមគ្គធៈនេះនឹងឯងចឹងរឿងស្រែបនគឺតេតួងទៅនឹងការលះបង់លោភៈទោសៈមោហៈទោះជាលះបង់មិនតាន់បានក៏ដោយតែប្រឹងប្រែងជាយាមលះបង់លោភៈទោសៈមោហៈមិនមែនប្រមាទធ្វេសប្រហែសទេតែយើងភ្លេចនឹកដល់ស្រែបនវាជារឿងលោភៈចម្រើនឡើងសបាយរីករាយនឹងសម្ភារៈប្រើប្រាស់វ័យវ័យក្នុងលោកហ្នឹងហើយកក្រឹកកក្រែងទៅមានបានទៅក្រៃលែងជាងគ្រាវះទៅទៀតកណាហើយមានការជាប់ជំពាក់ទៅរវឹងទៅជាមួយនឹងអ្វីអ្វីទាំងអស់នឹងប្រើប្រាស់ទៅនៅក្នុងកាមគុណទៀតមិនមែនថាសម្ភារៈប្រើប្រាស់អីមកក្នុងធម្មទានអីអីឬក៏សិក្សាពធអីទេអានឹងល្អមានបត្រៃបីដកអីមានធัวស្ដាប់អីនៅជាប់ជាមួយចឹងដល់នៅសេចក្តីសង្រួមដល់នៅសេចក្តីសង្វេគចំពោះកិលេសដែលមានក្នុងចិត្តសន្តាន នឹងគឺជាស្រែបនទាំងស្រែបនរបស់ញាតិញោមលោកយាយលោកតាយើងនឹងសភាពខុសគ្នាណាទាំងភាពខុសគ្នាណាតែកាលណាភ្លេចខ្លួនថាមិនស្រែបនហ្នឹងគឺមកតែភ្លៀងផ្្លាត់ឆ្កំឆ្គងហើយពាក្យស្រែបនហ្នឹងពាក្យពីរោះហ្នឹងពាក្យពីរោះពាក្យមានតម្លៃណាកណាពាក្យពីរោះពាក្យមានតម្លៃពាក្យរំលឹកដាស់តឿនក្រៃលែងចឹងពាក្យស្រែបនហ្នឹងគឺថាបង្កប់ទៅដោយសេចក្តីប្រឹងប្រែងជាយាមកំចាត់បងកិលេសប្រកបដោយសេចក្តីមិនប្រមាទប្រកបដោយការសង្រួមក្នុងសិលប្រកបដោយការអប់រំទូលមានចិត្តប្រកបដោយសេចក្តីសន្តោសប្រកបដោយការលះបង់គឺជាស្រែបនពិតប្រកបអញ្ចឹងនឹងឯងទាំងអញ្ចឹងបានរឿងនោះវាមានរឿងភ្លេចអញ្ចឹងទាំងរឿងភ្លេចភ្លេចថាជាស្រែបននឹងឯងដែលសំគួរសំរុំអីអីហ្នឹងក្នុងការលះបង់លោភៈទោសៈមោហៈលះបង់នៅការជាប់ជំពាក់ជាមួយគ្នានឹងលោកកាមិសៈគ្រឿងជាប់ជំពាក់ក្នុងលោកអានឹងបានសម្រេចទៅជាស្រែបនបាននេះហ្នឹងពាក្យហ្នឹងពីរោះសម្រាប់ប្រសង់ចឹងក៏ណាយើងបាននិមន្តប្រសង់មកជាតេខិណៃបុគ្គលនិមន្តប្រសង់មកជាស្រែបននឹងឯងចឹងវាតេតួងទៅនឹងគុណធម៌នៅក្នុងបព្វជិតនៅក្នុងប្រសង់ហ្នឹងហ្នឹងឯងហ្នឹងគឺជាការដែលពុទ្ធបរិស័ទយើងត្រូវសិក្សាជ្រួតជ្រាបអំពីកិច្ចការងារយើងជាបាសកបាធិកាក៏មានកិច្ចការងារដែលយើងឲ្យតម្លៃការងារនឹងឯងដែលធ្វើឲ្យជីវិតនឹងបានចម្រើនទៅដោយប្រយោជន៍ចម្រើនទៅដោយសេចក្តីសុខគឺជាគុណតម្លៃនៃជីវិតគឺត្រង់កិច្ចការងារដែលប្រសិជ្ជៈទោសយកការងារនឹងឯងជាតម្លៃនៃជីវិតគឺការងារដែលប្រសិជ្ជៈទោសក្រៅតែពីគុណធម៌កិច្ចការងារដែលចម្រើនទៅដោយចំណេះដឹងនិងគុណធម៌គឺអត់មានអីមកជួយឲ្យយើងថ្លៃបានទេចឹងតែការងារប្រព្រឹត្តថោកមាសពេជ្រពាក់ពេញខ្លួនក៏ជួយមិនរួចដែរគ្រឿងសម្ភារៈប្រើប្រាស់សិតតែថ្លៃថ្លៃរាប់ម៉ឺនដុល្លារក៏ជួយមិនរួចដែរថោកហើយហ្នឹងគឺដោយការងារប្រព្រឹត្តទៅជាបាបធัวហ្នឹងចឹងបាននៅក្នុងរឿងទាំងអស់នេះយើងត្រូវពិចារណាថាសត្វតែជាអ្នករងគ្រោះទាំងអស់គ្នាទេចឹងប្រកែប្រកម្មបន្ទុះតោះស្អប់ពើមទៅនរណាមិនបានទេនឹងឯងជាកិលេសរបស់យើងហើយអានឹងចំណុចទី3ណាកណាទី1គឺត្រូវពិចារណាថាដែលយើងតោះនឹងអ្នកដតីហ្នឹងមកពីយើងមានកិលេសក្នុងចិត្តខ្លួនឯងទេដូច្នេះណាកុំក្រន់តែអ្នកដតីធ្វើអីដាក់យើងតិចតួចស្រាប់តែយើងដុតចិត្តខ្លួនឯងហ្នឹងឯងវាខ្លាំងជាងអ្នកដតីទៀតយើងថាស្អប់គេប៉ុន្តែគេមិនដល់ថ្នាក់ដុតចិត្តយើងទេហើយអាខ្លួនឯងនេះដល់តែថ្នាក់ដុតចិត្តខ្លួនឯងហ្នឹងឯងវាយបហាសន្តាននៃចិត្តខ្លួនឯងធ្វើដាក់ខ្លួនឯងហ្នឹងខ្លាំងជាងគេទៀតហើយអត់ឃើញទោសខ្លួនឯងទេតែឃើញតែទោសគេនោះទេអាហ្នឹងរឿងចំណុចល្អិតល្អន់មានជំរឿដែលយើងត្រូវឲ្យយល់ស្ដាប់ឲ្យយល់ប៉ុណ្ណាបើមិនយល់ទុកគុណចាស់ព្រះអង្គបញ្ញាចូលតើលោកសួរថែមទៀតហ្នឹងឯងសួរតាមរយៈគុណចាស់ក៏បានចឹងប៉ុណ្ណាទី2គឺមិនមែនអ្នកដតីធ្វើកម្មយើងទទួលវិបាកកម្មដែលអ្នកដតីធ្វើទេកុំភ្លេចណារឿងកសែនៃវត្តដាក់រៀងរៀងខ្លួនវិជ្ជពេសំពេកម្មខ្លួនឯងមកការឃើញការឮដឹងក្លិនដឹងរសដឹងផតពៈចាំឲ្យច្បាស់មិនមែនអ្នកដតីធ្វើឲ្យទេទី3ត្រូវពិចារណាការប្រព្រឹត្តខុសឆ្គំឆ្គងរបស់អ្នកដតីគឺអាស្រ័យលោភៈមូលទោសៈមូលមោហៈមូលត្រូវឲ្យច្បាស់ថាមិនមែនអ្នកដតីធ្វើកិលេសនឹងឲ្យខ្លួនឯងទេដូច្នេះជាអ្នករងគ្រោះក្នុងវត្តដាក់គួរតែសន្តោសប្រោសប្រណីឲ្យអភ័យជួយគ្នា ចឹងទៅទាំងនាំគ្នាមករកពធัวទាំងអស់គ្នាមកជាអ្នករួងគ្រោះទាំងអស់គ្នាទេមានទូកមានពងមានប្រទេសក្តារអីចែកគ្នាតោងទៅលិចសំពៅទាំងអស់គ្នាទេនឹងឯងនេះគឺជាទុកទោសនៃវត្តដាក់ហ្នឹងដូចជាការលិចសំពៅអញ្ចឹងយើងមិនបន្ទោសទឹកសមុទ្រមិនបន្ទោសខ្យល់អីថានរណាអ្នកធ្វើទេអានឹងវាជារឿងធម្មជាតិអញ្ចឹងឲ្យតែយើងបានពងបានក្តារអីតោងទៅយើងហៅគ្នាទៅដូចជាញាតិរបស់យើងអញ្ចឹងឪពុកម្ដាយបងប្អូនកូនចៅដែលនៅក្នុងសពៅជាមួយគ្នាហើយស្រាប់តែលិចមកទាំងអស់គ្នាអញ្ចឹងហៅរកគ្នាអញ្ចឹងទៅណានឹងឯងកុំស្អប់ខ្ពើមគ្នាឲ្យសោះតែកាលណាយើងស្អប់ពើមអ្នកដទៃអ្វីដែលគួរឲ្យរង្គៀសជាងអ្នកដទៃគឺកិលេសខ្លួនឯងគឺខ្លួនយើងដែលល្ងងហ្នឹងជាកំពូលសត្រូវនៃខ្លួនឯងទី4ត្រូវចេះពិចារណាការសោយអារម្មណ៍ការដឹងអារម្មណ៍នេះបើអត់មានការគិតទេអត់មានការសោយអារម្មណ៍ទេយើងមានរឿងអីសប្តាហ៍ថ្ងៃហ្នឹងនោះគ្រប់រឿងទាំងអស់ដឹងរឿងអ្នកដទៃក៏ដោយដឹងរឿងអ្នកណាធ្វើអីដាក់យើងក៏ដោយដឹងរឿងយើងធ្វើអីក៏ដោយអាការដឹងធៀបដឹងហ្នឹងត្រូវកំណត់ឲ្យបានវេទនាសញ្ញាសង្ខារវិញ្ញាណដែលដឹងនៅអារម្មណ៍ហ្នឹងនឹងឯងចឹងត្រូវរលឹកឲ្យបានត្រូវចាប់ឲ្យបានចាប់បរមត្តធัวហ្នឹងឲ្យបានដល់ចាប់បានទៅយ៉ាងម៉េចចាប់បានហ្នឹងគឺស្អីចាប់បានគឺរលឹកបានរៀនពិចារណាបានណាឲ្យឃើញជានាមធัวដែលដឹងអារម្មណ៍តែប៉ុណ្ណោះនឹងឯងចឹងកាលណាបើដឹងថាត្រឹមតែជានាមធัวវាដកអត្តានុទិដ្ឋិចេញណាអានឹងបានជាលទ្ធផលសម្រាប់ពីការពិចារណានឹងពីការប្រតិបត្តិនឹងបើមិនដកសកាយទិដ្ឋិទេគឺអត់តន់ដល់ចំណុចនៃបដិបត្តិធัวទេតែដកសេចក្តីប្រកាន់តែយើងអ្នកដឹងអារម្មណ៍ហ្នឹងឲ្យវានៅត្រឹមតែចិត្តចេតសិកដឹងអារម្មណ៍ដល់តែចិត្តចេតសិកដឹងអារម្មណ៍យើងមានចាំបាច់ទៅជ្រើសរើសអារម្មណ៍នេះអារម្មណ៍នោះអីអារម្មណ៍អីអារម្មណ៍ទៅវាមិនមែនយើងអ្នកដឹងអារម្មណ៍ហ្នឹងដដែលនឹងឯងអញ្ចឹងគឺថាបានហើយប៉ុណ្ណឹងឯងមិនចាំបាច់បើអញ្ចេះវិញបើអញ្ចោះវិញបើហ្នឹងបើយកមកធ្វើអីបើវាមិនមែនយើងអ្នកដឹងអារម្មណ៍ដែលយើងគិតថាបើហ្នឹងនោះឥឡូវគឺអារម្មណ៍ហ្នឹងឯងវាអញ្ចឹងឯងប៉ុន្តែនេះអាការដែលដឹងរឿងហ្នឹងអាដឹងរឿងហើយមិនសប្បាយចិត្តនេះដឹងរឿងហើយមួម៉ៅក្តៅក្រហាយនេះឲ្យវាត្រឹមតែជាការដឹងនឹងទៅមិនចាំបាច់ទៀមទារឿងចេះវិញរឿងចុះវិញទេនឹងឯងអាហ្នឹងឯងដែលយើងត្រូវឈ្នះតណ្ហាកាមឆន្ទៈដែលវានាំឲ្យកើតសេចក្តីក្រោធហ្នឹងព្រោះអារឿងក្រោធហ្នឹងវាកើតមកពីចំណង់ណាចំណង់យើងចង់បានអញ្ចេះចំណង់យើងចង់បានអញ្ចោះយើងរំលងសច្ចធម៌យើងអត់សិក្សាការពិតគណាដល់អញ្ចឹងវាត្រូវចូលមកក្នុងចំណុចតមកទៀតគ្រាន់តែអង្ខែប៉ុណ្ណឹងព្រោះយើងវឹកខាត់អប់រំទៅចិត្តចេតសិកវិថីចិត្តតាមទ្វាទាំង6ហ្នឹងដែលដឹងនៅអារម្មណ៍អញ្ចឹងគឺមិនចាំបាច់រកអារម្មណ៍ដទៃរករឿងដទៃទេតែកាលណាយើងមិនត្រូវការរឿងដទៃអារម្មណ៍ដទៃបើប៉ុណ្្នឹងឯងអាការមិនសប្បាយចិត្តរបស់យើងរសាយទៅអស់រសាយដូចជាថាយើងក្តៅស្អុះហើយយើងងូតទឹកចឹងឬក៏ថាបើកម៉ាស៊ីនត្រជាក់អីចឹងទៅណាអាក្តៅហ្នឹងវារសាយបាត់អស់ទៅសល់តែត្រជាក់ណានឹងឯងនៅខាងក្រៅ38 39 40អង្សានៅក្នុងបន្ទប់ទៅ10ភួយមិនបានទៅ10ថាវាត្រជាក់មិនបានត្រជាក់វាចូលលេងចុចម៉ាស៊ីនត្រជាក់16នឹងឯងវាខុសគ្នាមកសបើមចឹងទៅត្រជាក់ងាចឹងទៅនឹងឯងបងប្អូនកូនចៅឯងនៅក្រៅក្តៅរត់ចូលផ្សារផ្សារគេទំនើបមានសិនត្រជាក់ហ្នឹងឯងបើកទៅទ្វារចូលទៅត្រជាក់ដើរលេងក្នុងផ្សារអីចឹងទៅហ្នឹងឯងដើរលេងលេងខាតពេលដឹងតែថាអានឹងគ្រាន់តែនិយាយក្នុងរឿងដែលកូនចៅគ្នាបាន ដឹងពីតម្លៃនៃពេលវេលាអីអីចឹងទៅវាមានការលេងណាហ្នឹងឯងចឹងក៏ប៉ុន្តែសម្រាប់បងប្អូនកូនចៅយើងទោះជាក្តៅក៏យើងសិក្សាក្នុងក្តៅហ្នឹងទៅមិនមែនថាឲ្យយើងចេះតែទ្រាំឲ្យក្តៅចឹងទេត្រូវតិចក៏តិចទៅប៉ុន្តែថាក្តៅក៏ជាសភាវៈពិតក្នុងជីវិតឲ្យឃើញអត់មានខ្លួនយើងទេមានតែក្តៅនឹងឯងក្តៅខាងក្រៅមិនមែនជាយើងយ៉ាងណាកាយនេះដែលតាំងនៅដោយទេជោធាតបន្តិចបន្តួចហ្នឹងក៏មិនមែនជាការតាំងនៅនៃយើងដូចគ្នាដែររੂខ្លួនយើងនៅខាងក្រៅមេឃដីអីណាមិនមានទេដើមត្នោតដើមដូងមានតែខ្លួនយើងអត់មានទេនឹងឯងយ៉ាងណាមករੂនៅក្នុងកាយគឺមហាភូតរូប4នេះក៏មានតែក្តៅតិចរឹងទន់តឹងញ័ររូបធัวនាមធัวអត់ឃើញខ្លួនយើងដូចតែខាងក្រៅនឹងចឹងដែរនឹងគឺជាចំណុចទី4ចឹងមកចឹងហ្នឹងឯងទី1គឺពិចារណាកិលេសក្នុងចិត្តយើងដែលនាំឲ្យយើងបន្ទុះតោះទៅនឹងកុំដុតចិត្តខ្លួនដោយខ្លួនឯងកុំបហាកុំធ្វើទរណកម្មខ្លួនឯងតាមតែសភាពល្ងងល្ងងនោះទី2គឺត្រូវចេះពិចារណាកម្មសកតាបញ្ញានឹងឲ្យប្រព្រឹត្តទៅល្អមិនមែនអ្នកអតីធ្វើកម្មយើងទទួលវិបាកកម្មទេទី3ត្រូវពិចារណាអកុសលកម្មពើខុសកម្មឆ្គងរបស់អ្នកអតីវាអាស្រ័យកិលេសវត្តដាក់ជាអ្នករួងគ្រោះទេនឹងឯងកុំប្រកែប្រកាន់ខឹងស្អប់ទៅអ្នកដតីរឿងទី4គឺថាកំណត់ការដឹងអារម្មណ៍នេះឯងចឹងនឹងឯងហើយរឿងទី5គឺយើងកុំចេះតែចង់ឲ្យអ្វីៗខាងក្រៅតម្រូវនឹងចិត្តយើងយើងត្រូវកំណត់ថាកើតមកក្នុងលោកនេះគឺជាសាលាសម្រាប់យើងរៀនសម្រាប់យើងសិក្សាយើងមិនមែនចង់ឲ្យអ្វីៗក្នុងលោកនឹងមកតម្រូវតាមចិត្តយើងទេតែយើងត្រូវរៀនឲ្យយល់ថាក្នុងលោកនឹងវាមានស្អីខ្លះក្នុងលោកនឹងមិនមែនយើងអ្នកសាងទេហើយក៏មិនមែនព្រះជាម្ចាស់ព្រះអាទិទេពដែលជាអ្នកសាងមកដែរវាជាសេចក្តីពិតនៃធម្មជាតិប៉ុណ្ណាដែលគួរឲ្យយើងមានការសិក្សាទៅក្រៃលែងណាស់នឹងឯងចឹងអ្វីៗដែលជាការពិតដោយសពគ្រប់នឹងពុទ្ធបរិស័ទយើងចូលមកក្នុងសាលាថ្នាក់បរិញ្ញាចឹងបើយើងចិត្តតែចង់ឲ្យអ្វីៗតម្រូវនឹងចិត្តយើងបានសេចក្តីថាយើងអត់បានសិក្សាអ្វីៗក្នុងលោកនេះទេគឺថាល្ងងមហាល្ងងគឺនៅកន្លែងហ្នឹងឯងនៅកន្លែងត្រង់ដែលថាចិត្តតែចង់ឲ្យអ្វីៗហ្នឹងតម្រូវតាមចិត្តហ្នឹងគឺយើងហ្នឹងជាអ្នកបំរើជាខ្ញុំបំរើកិលេសនឹងឯងចឹងចិត្តតែស្វែងរកអ្វីៗនឹងឯងមកផ្កប់កិលេសតែបើយើងបានសិក្សាធម៌របស់ព្រះសម្មាសម្ពុទ្ធយើងចូលក្នុងសាលាដែលមានព្រះពុទ្ធអង្គជាគ្រូយើងត្រូវសិក្សាការពិតក្នុងលោកនេះអញ្ចឹងគឺថាលោកនេះមិនមែនសម្រាប់ឲ្យយើងហួងហែងទេសម្រាប់សិក្សាដល់អញ្ចឹងទៅគឺថាការពិតក្នុងលោកជាសច្ចធម៌ណាដែលសម្រាប់ឲ្យអស់តណ្ហាណាសម្រាប់កំចាត់បងសេចក្តីល្ងងការមិនចេះមិនដឹងគឺការសិក្សាការពិតក្នុងលោកនេះឯងពិតមែនហើយបត្រៃបីដកព្រះអត្តកថាការស្ដាប់ពធัวកល្យាណមិត្តក៏ប៉ុន្តែយើងចេះរហូតដល់ទៅថាសូម្បីតែអ្វីៗគ្រប់យ៉ាងជុំវិញជីវិតសុទ្ធតែជាមេរៀនឲ្យយើងសិក្សាទាំងអស់ទាំងដើមឈើព្រៃភ្នំទលេសមុទ្រវាលស្រែមានស្រូវអត់ស្រូវមានដំណាំឬក៏មានបន្លាមានស្រះទឹកយ៉ាងណាមានយប់មានថ្ងៃអីសពគ្រប់ព្រះអង្គប្រកាសសម្ដែងទាំងអស់ទៀតណារឿងអីក៏ព្រះអង្គបង្រៀនយើងលឹកឈើរូសនឹងឯងពពុះទឹកថ្ងៃបដើកូនព្រះអង្គបង្រៀនទាំងអស់អច្ចយន្តិអហោរត្តាជីវិតាំងឧបរុចតិ អាយុខយតិមច្ចានំកុណទីនាងវៈឧតកន្តិណាស្ទឹងតូចដែលមានទឹកតិចក៏ព្រះអង្គបង្រៀនឲ្យឃើញថាវាមានការអស់ទៅស្ងួតហួតហែងទៅខែប្រាំងហ្នឹងណាហ្នឹងឯងចឹងដែរណាជួយបិទភ្លើងកង្ហានេះផងហ្នឹងឯងវាមិនអីនេះហ្នឹងវាតិតក់អីសម្បើមណាបិទកន្លែងណាវាវិលវាវិលចំនោះនោះវាតាក់ខ្សែអឺម្ចាស់រោងមកមើលរោងផងកង្ហាវាវិលតាក់ខ្សែភ្លើងណាដាក់ខ្សែភ្លើងមិនល្អឆក់គេងាប់ហ្នឹងគេចាប់ដាក់គុកណាហ្នឹងឯងនៅនេះនេះតាក់ខ្សែភ្លើងកង្ហាណាមើលមើលមើលកង្ហាហ្នឹងឯងហ្នឹងគឺយើងសិក្សាតែសិក្សាអ្វីអ្វីឲ្យបានជាបទពិសោធន៍សិក្សាអ្វីអ្វីឲ្យជាគ្រូតែធ្វើអីឲ្យប្រយ័ត្នប្រយែងគឺណាហ្នឹងឯងវាមានទោសដោយអចេតនាទេអចេតនាគឺថាយើងអត់មានបំណងសម្លាប់គេវាអចេតនាកន្លែងហ្នឹងប៉ុន្តែអាការងារដែលធ្វើប្រហែសគេចាប់ទោសកន្លែងហ្នឹងគេចាប់ទោសអាត្រង់ដែលយើងធ្វើការងារធ្វើប្រហែសដាក់ខ្សែភ្លើងមិនទេឲ្យឆក់កូនក្រមុំគេស្លាប់មកហ្នឹងឯងដល់អញ្ចឹងទៅវាមានរឿងរ៉ាវប្តឹងផ្ដាល់ទៅគេឃុំឃាំងសិនទៅនឹងរឿងរ៉ាវមកចូលឆ្នាំហ្នឹងណាគ្រាន់តែរឿងហ្នឹងវាតំណាក់តំណងនឹងរឿងយើងហ្នឹងហ្នឹងឯងដូច្នេះគឺយើងសិក្សាអ្វីៗដើម្បីយើងបាននៅការចេះដឹងអំពីលោកនេះឲ្យបានច្រើនឡើងច្រើនឡើងប៉ុណ្ណាហើយអានឹងចំណុចទី5ត្រង់ដែលថាយើងលើកមេតិកាណាមេតិកាមកបញ្ជាក់បន្ថែមថាកុំចេះតែចង់កែប្រែរបស់ខាងក្រៅតម្រូវតាមចិត្តរបស់យើងនឹងឯងហ្នឹងគឺផ្លូវចិត្តណាមិនមែនថាមិនឲ្យយើងធ្វើមិនឲ្យយើងរៀបរយអីទេហ្នឹងឯងយើងធ្វើកិច្ចការងារយើងរៀបរយអ្វីអ្វីឲ្យបានល្អប៉ុន្តែវាមានរឿងខ្លះដែលយើងធ្វើអត់បានយើងត្រូវតែយល់ដឹងថាមិនមែនចេះតែចង់បានអ្វីបាននឹងទេនឹងឯងយើងត្រូវមានកន្លែងនឹងបើអត់កន្លែងនឹងទេយើងត្រូវកើតការមួម៉ៅក្តៅក្រហាយកើតការខឹងក្រោធហើយក៏ណាហ្នឹងឯងវាមានរឿងខ្លះដែលយើងមិនអាចធ្វើទៅបានដោយសារវាមានបច្ច័យដោយឡែកផ្សេងចឹងទៅចឹងគឺត្រូវអប់រំចិត្តថាបើអ្វីៗក្នុងលោកនេះវាចេះតែបានតាមចិត្តគ្រប់រឿងវាអត់មានអ្នកស្លាប់ទេអត់មានអ្នកឈឺទេអត់មានអ្នកចាស់ទេអត់មានអ្នកទុក្ខលំបាករឿងអីរឿងអីទេអាហ្នឹងវាមានអញ្ចឹងក្នុងលោកនេះវាមិនមែនណាចិត្តតែចង់បានអីបាននឹងទេកុំចិត្តតែច្រឡោតតោតទាញទៅរកគ្រប់រឿងទាំងអស់នោះត្រូវចេះពិចារណាចារណាតាមចំណុចចំណុចមកហ្នឹងតែមិនចាំបាច់គ្រប់ចំណុចប្រមាណទេតែមួយចំណុចពីរចំណុចក៏អាចឲ្យយើងរសាយក្នុងចិត្តបានឲ្យតែយើងចាំចំណុចចំណុចឧស្សាហ៍ពិចារណារឿយរឿយនៅពេលខឹងហ្នឹងវាមានបដិខេអនុស័យរបស់វាវាកើតមកលឿនហ្មងទេហ្នឹងឯងកុំឲ្យតែនរណាធ្វើអីខុសចិត្តចិត្តខឹងវឹបកុំឲ្យតែនរណានិយាយអីទៅបន្តិចខឹងវឹបវាលឿនមកអញ្ចឹងប៉ុន្តែវាលឿនមែនដល់តែយើងដឹងថាអូអានេះបាបហើយកើតទុកទៀតត្រូវពិចារណាចំណុចដែលយើងពិចារណារឿយរឿយទៅវាលឿនដែរសតិវាឆាប់កើតឡើងពិចារណាដឹងចំណុចណាមួយក៏បានដែរតែត្រូវតែរសាយនៅការខឹងក្រោធនឹងទៅវិញនឹងឯងដូចជាចំណុចទី5នេះអញ្ចឹងនឹងឯងមិនមែនយើងចេះតែចង់បានអ្វីអ្វីក្នុងលោកនឹងមកតម្រូវតាមចិត្តយើងទេត្រូវតាំងខ្លួនជាអ្នកសិក្សាការពិតក្នុងលោកឲ្យការពិតនឹងនៅជាការពិតក្នុងលោកហើយយើងរៀនចេះដឹងហើយយើងចេញពីលោកនេះទេតើមិននៅក្នុងលោកធ្វើជាម្ចាស់លោកនេះហួងហែងលោកនេះទេ ត្រូវតែចេញពីលោកនេះប៉ុន្តែដែលចេញរួចបានតលតែកំណត់ដឹងនៅលោកនេះតាមសេចក្តីពិតហើយលះនៅឆន្ទរាគៈលះការប្រកាន់ហួងហែងបានបានចេញរួចបើនៅតែប្រកាន់ហួងហែងនៅតែជាប់ក្នុងលោកនឹងដដែលនៅតែហួងហែងអញ្ចឹងហួងហែងកើតទុកតែខ្លួនឯងអញ្ចឹងហួងហែងអត់បានកើតទុកដដែលហ្នឹងឯងហើយចំណុចទី6តមកទៀតណាហ្នឹងឯងមានច្រើនណាស់រៀបរាប់បន្តិចទៀតចុះជាង1ម៉ោងហើយត្រូវទុកពេលយ៉ាងតិចក៏1ម៉ោងកន្លះដែរហ្នឹងឯងត្រឡប់ទៅវិញហ្នឹងព្រោះមកពឹកមិញម៉ោង6:15ហ្នឹងឯងចឹងមកដល់ឈប់ខ្លះអីខ្លះទៅម៉ោង8ដែរហ្នឹងហ្នឹងឯងមុនម៉ោង8បន្តិចចឹងទៅបានចាប់ផ្ដើមសម្ដែងពធម៉ោង8ចឹងវាចិត្តតែ2ម៉ោងដែរហ្នឹងណាចឹងឥឡូវហ្នឹងតាមពិតមួមហើយម៉ោង9ជាងបន្តិចហ្នឹងឥឡូវថែម2 3ចំណុចទៀតចុះឲ្យបានជាធម្មទានច្រើនហើយបានជាបទសិក្សានៅមានចំណុចដែលយើងគួរចងចាំដើម្បីរំសាយនៅការតោះចិត្តហ្នឹងឯងចំណុចទី1ត្រូវពិចារណាកិលេសខ្លួនឯងដែលនាំឲ្យតោះនឹងគេទី2គឺមិនមែនអ្នកដទៃធ្វើកម្មយើងទទួលផលកម្មដែលគេធ្វើនោះទេផ្សេងគ្នាចឹងទៅហ្នឹងឯងកុំច្បោកច្បល់ទី3គឺត្រូវពិចារណាអ្នកដែលធ្វើខុសកំឆ្គងអាក្រក់អាក្រីប៉ុណ្ណាក៏នៅលើលោភៈទោសៈមោហៈដែរកុំជ្រុលទៅស្អប់អ្នកដទៃរឿងអីទី4គឺត្រូវពិចារណាវិថីចិត្តចិត្តចេតសិកដែលដឹងអារម្មណ៍អញ្ចឹងគឺអារម្មណ៍អីក៏បានដែរព្រោះវាមិនមែនយើងអ្នកទទួលដឹងអារម្មណ៍ដដែលហ្នឹងដឹងហើយរលត់ទៅទេទី5មិនចាំបាច់ចង់កែតម្រូវរបស់ខាងក្រៅឲ្យត្រូវនឹងចិត្តយើងគ្រប់រឿងគ្រប់បែបគ្រប់យ៉ាងទេយើងធ្វើអីឲ្យតែល្អត្រឹមត្រូវទៅហើយក្រៅពីនឹងយើងប្រគល់ឲ្យជារៀបជាធិមរណៈទៅប្រគល់ឲ្យនៅលើកម្មទៅយើងដឹងតែគ្រប់គ្រងកិច្ចការងារយើងឲ្យបានល្អទៅដល់ទៅទី6យើងត្រូវចេះពិចារណាថាដូចជាផែនដីនេះចឹងតែងតែទទួលរបស់ស្អាតមិនស្អាតយ៉ាងណាមិញជីវិតរបស់យើងក៏តែងតែទទួលនៅអ្វីអ្វីជាធម្មតាទទួលជារាទទួលជាធិទទួលមរណៈឃើញទេទទួលនៅអារម្មណ៍ផ្សេងផ្សេងដូចជាទឹកអញ្ចឹងផ្កាឈើរុះលើអញ្ចឹងទៅអានឹងថារបស់ស្អាតអីចូលដល់ទៅគេយកមកលាងរបស់មិនស្អាតនោះទឹកឯងយ៉ាងម៉េចប្រកែកធម្មតាទឹកវាត្រូវតែគេលាងរបស់ស្អាតមិនស្អាតវាត្រូវតែទទួលអ្វីអ្វីដែលធ្លាក់ទៅក្នុងទឹកហ្នឹងជាធម្មតានៃទឹកហ្នឹងឯងដែលព្រះសារីបុត្របង្រៀនព្រះរាហុលទាំងព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់សម្ដែងនៅក្នុងចតុធាតុវិវដ្ឋានៈនៅក្នុងការពិចារណាធាតុយ៉ាងណាមិញជីវិតរបស់យើងហ្នឹងណាដូចជារឿងបញ្ញខណ្ឌហ្នឹងវាត្រូវតែទទួលជារៀបជាធិមរណៈអកុសលវិបាកផ្សេងផ្សេងឬក៏យើងនិយាយថាអារម្មណ៍ល្អមិនល្អហ្នឹងស្អីដែលទទួលអារម្មណ៍អញ្ចឹងយើងចែករូបអត់មានដឹងអារម្មណ៍ទេវានៅសល់វិថីចិត្តទទួលអារម្មណ៍វិថីចិត្តហ្នឹងដូចផែនដីអញ្ចឹងទៅណាវាដូចទឹកអញ្ចឹងទៅណារស់នៅសប្ថ្ងៃហ្នឹងយើងមិនប្រកាន់ផែនដីទទួលរបស់ស្អាតមិនស្អាតយើងមិនប្រកាន់ទៅលើទឹកហ្នឹងទេទឹកដីភ្លើងខ្យល់ភ្លើងឆេះរបស់ស្អាតមិនស្អាតខ្យល់បក់ត្រូវរបស់ស្អាតមិនស្អាតជាធម្មតាដីទឹកភ្លើងខ្យល់ហ្នឹងគេមិនទាំងប្រកែប្រកាន់ផងហ្នឹងឯងយ៉ាងណាយើងត្រូវមកកំណត់ដឹងថាជីវិតរបស់យើងហ្នឹងមានវិថីចិត្តទទួលអារម្មណ៍ល្អមិនល្អហ្នឹងត្រូវឲ្យដឹងថាវិថីចិត្តហ្នឹងដូចទឹកចឹងទៅដូចផែនដីចឹងទៅដូចខ្យល់បក់ត្រូវរបស់ស្អាតមិនស្អាតចឹងទៅហ្នឹងឯងធម្មតាបក់ត្រូវផ្កាឈើទៅបក់ត្រូវម៉ូតលាមកទៅសម្រាមទៅគំនួរសម្រាមនេះគេជញ្ជូនពីផ្សារទៅខ្យល់បក់ចំតម្រាមហ្នឹងទៅវានាំក្លិនមកខាងក្រោមខ្យល់ហ្នឹងស្អុយទៅរុយវារោមទៅអីទៅជាធម្មតាយើងទទួលទានបាយអាហារកន្លែងណាកន្លែងណាខ្លះសបោរុយ អីចឹងទៅកន្លែងខ្លះសម្រាកសម្រានសបោមូសចឹងទៅអានឹងវាជាធម្មតាជីវិតរបស់យើងនឹងត្រូវសិក្សាឲ្យឃើញជាធម្មតាអញ្ចឹងផងនឹងឯងជាធម្មតាយើងប្រកែណាកុំចាស់កុំឈឺដល់ហើយដល់ទៅរឿងអីអីទៀតក៏ប្រកែប្រកាន់ប្រកែខឹងអីសម្បើម្លេះមិនឲ្យទទួលនៅអារម្មណ៍នឹងយ៉ាងម៉េចបានត្រូវកំណត់តែវិថីចិត្តនឹងណាតែងតែទទួលអារម្មណ៍អញ្ចឹងអានឹងបានយើងសង្វេគជាមួយនឹងជីវិតវាមិនមែនចិត្តតែមានអ្វីអ្វីត្រូវចិត្តទេបើយើងមិនចង់តោះចិត្តបដិបត្តិទៅនិព្វានទៅក្នុងលោកនេះគេវាអញ្ចឹងណាជីវិតនឹងវាអញ្ចឹងណានឹងឯងអញ្ចឹងបានព្រះអង្គត្រាស់ដឹងសម្ដែងពធនាំឲ្យយើងចេញពីលោកនឹងទៅនិព្វានបើយើងនៅក្នុងលោកនេះកុំសង្ឃឹមថាមានសត្វតែរឿងត្រូវចិត្តយើងនោះនឹងឯងចឹងអានឹងឲ្យយើងយល់ច្បាស់ប្រកម្មដ្ឋានណាចឹងណាអានឹងចំណុចទី6ចឹងទៅទី7ធម្មតាភ្លើងវាក្តៅក្តៅតែភ្លើងទៅយើងមិនយកមកដាំបាយមកហើយយើងទៅលូកចាប់ឲ្យលលាកធ្វើអីអ្វីអ្វីគឺជារបស់ក្តៅប៉ុន្តែសម្រាប់សិក្សាអតីតបរិយាយសោតណាសិក្សាសម្រាប់ព្រះអរហន្តណាភិក្ខុ1000អង្គដែលជាបុរាណដែលជាដិលណាព្រះអង្គសម្ដែងពីភ្លើងហ្នឹងណាហ្នឹងឯងចក្ខុងអតីតតាំងរូបាអតីតតាចក្ខុវិញ្ញាណអតីតតាំងសិតតែជាភ្លើងក្តៅរិសារាគៈគិតោសៈគិមោហៈគិក្តៅរិសាជាតិចរិតជាធិមរណៈសេចក្តីសោកក្តីខ្សឹកសួលប៉ុន្តែការមិនចាប់ហ៎អានេះដែលជាទីពឹងមិនមែនយើងទៅបន់ឲ្យភ្លើងតិចទេណាណាដែលទៅបន់ឲ្យភ្លើងតិចហើយយើងរបៀបហ្នឹងរបៀបចង់ឲ្យភ្លើងតិចអាត្រង់ដែលចេញពីភ្លើងអត់ចេះអាចង់កំលូភ្លើងអត់ចេះនៅតែកូនក្មេងតូចចឹងកូនក្មេងតូចអាលាកម្ដងគង់រៀងឯងអត់ចេះរៀងសោះណាចេះភ្លេចហ្នឹងឯងលោកលលាស្រែកយ៉ៃយ៉ៃបន្ទោសភ្លើងអាភ្លើងនេះអីក៏ក្តៅម៉េះរបៀបអញ្ចឹងណាចឹងបានថាទីពឹងវាមិនមែននៅត្រង់ឲ្យភ្លើងតិចទេទីពឹងនៅត្រង់មិនចាប់ភ្លើងរឿងក្នុងជីវិតនឹងវាអញ្ចឹងណាហ្នឹងឯងរឿងក្នុងជីវិតនឹងវាអញ្ចឹងវាជារបស់ក្តៅអញ្ចឹងរូបជាសម្បុកនៃរោគមិនឲ្យមានរោគមិនទីពឹងវាមិនមែនឲ្យរូបនឹងទៅជានិព្វានទេទីពឹងត្រង់មិនចាប់ប្រកាន់រូបនឹងលោកនឹងតែងតែមានសេចក្តីទុក្ខអញ្ចឹងមិនទៀងអញ្ចឹងប្រែប្រួលអញ្ចឹងមិនមែនយើងមកចង់ឲ្យលោកនឹងថិតថេរទៀងទាត់សម្រាប់ឲ្យយើងពេញចិត្តទេការមិនចាប់ប្រកាន់របស់ដែលមិនទៀងហ្នឹងបានយើងត្រូវលះបង់សង្ខារធម៌នឹងឯងទៅកាន់ព្រះនិព្វានគណាប្រសន្នោពុទ្ធសាសនេអធិគាឆេប្រទាំងសន្តាំងសង្ខារោបសមੰសុខੰនឹងឯងចឹងគឺត្រូវតែទៅព្រះនិព្វានដោយការមិនចាប់មិនប្រកាន់នឹងអញ្ចឹងភ្លើងក្តៅយ៉ាងណារូបជាសម្បុកនៃរោគជីវិតតែងតែទទួលនៅគ្រប់រឿងរ៉ាវទាំងអស់អាហ្នឹងគឺមិនមែនយើងចិត្តទៅចង់ឲ្យអ្វីអ្វីត្រូវចិត្តយើងទេអាហ្នឹងវាមានចំណុចរួចហើយក្នុងចំណុចទី5ហ្នឹងចំណុចទី6ត្រូវពិចារណាធម្មតាផែនដីធម្មតាទឹកជាដើមហ្នឹងតែងតែទទួលរបស់ស្អាតមិនស្អាតទី7គឺភ្លើងក្តៅក៏ប៉ុន្តែមិនមែនកិច្ចដែលយើងត្រូវទៅឆ្លោះជាមួយភ្លើងទេមិនមែននៅត្រង់បន់ស្រន់ឲ្យភ្លើងតិចទេតែនៅត្រង់មិនចាប់ភ្លើងអាហ្នឹងឲ្យយល់ណាកណាទី8ត្រូវតែសង្វេគចំពោះកិលេសខ្លួនយើងត្រូវតែសង្វេគកិលេសខ្លួនយើងច្រើនណាស់កុំយកកិលេសរបស់យើងនឹងជាសៃវៀនបដាល់ណាកុំចង់ទៅក្រាន់បើយកឈ្នះអ្នកដតីនរកណារឿងរឿងរឿងនរកណារឿងមិននរកនឹងលេងលេងទេណាបើនរកលេងលេងពុទ្ធក៏ត្រាស់ដឹងលេងលេងដែរ តែពពុទ្ធត្រាស់ដឹងមែនទេណានរកប្រែតទេឆានអសុរកាយវត្តសង្សារទុកទុកមែនទេណាមិនសើចេញទេណាមិនមែនលោកនេះសម្រាប់យើងសើចទេណាមិនសម្រាប់យើងមកត្រេកអររីករាយទេណាមិននរកលេងលេងដូចក្នុងរឿងគេលេងប្រែតជុំបិណ្ឌអីនរកគ្រាន់តែគេគូកនូតែប៉ុណ្ណឹងនរកមែនទេអត់មានមែនទេណាគឺណារឿងសត្វលោកប្រព្រឹត្តទៅតាមកម្មរឿងកិលេសសម្រាប់បឋិជនងាយនាំទៅកាន់អបាយភូមិណាស់ងាយណាស់រឿងសម្រាប់បឋិជនហ្នឹងចឹងណែយើងមកពិចារណាកិលេសរបស់យើងនេះដែលនៅស្អេកឆ្កាស់សម្បើមនេះចាំឲ្យយល់មិនមែនយកកិលេសរបស់យើងធ្វើជាសៃវៀនបដាល់ឆ្លោះតោះតេងមួយអ្នកដតីទេណាត្រូវតែទំលាយនៅអាស័យវៀនបដាល់ហ្នឹងញាតិញោមស្ដាប់ឲ្យយល់ចឹងយល់ទៅយើងបានសេចក្តីសង្វេគសង្វេគទៅវាមានចំណូលចូលចិត្តក្នុងការសិក្សាពធប្រតិបត្តិពធទៅបានយើងដឹងថាព្រះធัวហ្នឹងពីរោះសម្រាប់រំលឹកដាស់តឿនស្មារតីយើងអញ្ចឹងគឺរឿងនេះជារឿងដែលពុទ្ធបរិស័ទយើងរកសេចក្តីស្ងប់ស្ងាត់រកសេចក្តីស្ងប់ស្ងាត់តាមផ្លូវចិត្តមួយអង្គឯងម្នាក់ឯងមិនរឿងយើងដូចជាថាយើងធ្វើទានប៉ុណ្ណឹងរក្សាសិលប៉ុណ្ណឹងគ្រាន់បើហើយក្រៅពីនឹងអញត្រូវតែបើកសៃវៀនបដាល់ស្ដាប់បានទេបើកសៃវៀនបដាល់ហ្នឹងហ្នឹងឯងគឺបានន័យថាប្រកាន់ហួងហែងឆ្លោះប្រកែកតោះតេងបោះឯងបោះអញអីអីហួងហែងណាកំណាញ់ចំណែនប្រច័នអីអីទាំងអស់ហ្នឹងសិតតែនាំទៅនរកណាមិនមែនយើងមានទានមានសិលប៉ុណ្ណឹងហើយការពារអបាយភូមិបានទេណាភិក្ខុមានសិលដែលអាចឲ្យទៅកើតឋានតោសិតបានណាហើយអត់មានទោសអីក្នុងបបាទិមោកសង្វរៈអីណាគ្រាន់តែលោកខ្វះបច្ចយៈសន្និសិទ្ធសិលក្នុងការដែលមិនបានពិចារណាជ័យវរបច្ច័យបណ្ដោយឲ្យជាប់ជំពាក់មុននឹងសគត់មកផ្លេតដោយជំងឺហ្នឹងណាទៅកើតជាចៃនៅជ័យវរបានណាសិលបរិសុទ្ធណាបបាទិមោកសង្វរៈអត់មានបែកធ្លាយបបាទិមោកទេចឹងអាហ្នឹងគឺព្រះអង្គសម្ដែងរឿងហ្នឹងតាកទួងទៅនឹងការដែលប្រព្រឹត្តកន្លងនៅបញ្ញាក្នុងការពិចារណាបច្ច័យហ្នឹងចិត្តជាប់ជំពាក់មើលមើលទៅកើតជាចៃបានហើយយើងអាងទៀនយើងប៉ុណ្ណឹងអាងសិលប៉ុណ្ណឹងពនាងមលិកាណាថ្វាយទៀនដល់ពុទ្ធផ្ទាល់ណាបុណ្យប៉ុណ្ណាហើយមិនមែនតែមួយថ្ងៃមិនមែនតែម្ដងទេណារាល់ថ្ងៃ500អង្គ500អង្គព្រះភិក្ខុសង្ឃព្រះអរហន្តទៀតណាហើយជួយមនុស្សសម្បើមណាស់ដែលព្រះរាជាប្រុងធ្វើបូជាយញ្ញសត្វអីអីហ្នឹងជួយក្នុងអសតិសទានទៀតណាបុណ្យសម្បើមមែនទេណាពនាងមលិកាណាផ្លាត់កតិធ្លាក់នរកបានចឹងផ្លាត់កតិធ្លាក់នរកបានដោយសៅមងចិត្តនិងអំពើឆ្កំឆ្គងមួយយើងស្ដាប់រឿងហ្នឹងទៅបានថាវាមានតែខ្វះអីអារឿងដែលឲ្យយើងធ្លាក់នរកមកកណោហើយយើងឯណាទៅធ្វើបុណ្យប្រហែលពនាងមលិការឿងនរកងាយណាស់ណាមិនរឿងយើងយកកិលេសរបស់យើងដែលនៅមាននេះសម្រាប់យើងមកធ្វើខ្លួនយើងក្រំដើរទេត្រូវសង្វេគត្រូវតក់ស្លុតណាត្រូវរកសេចក្តីស្ងប់ស្ងាត់តាមផ្លូវចិត្តណាត្រូវឲ្យមានចិត្តបង្អោនទៅរកសេចក្តីស្ងប់ស្ងាត់រកការអប់រំចិត្តកំចាត់អកុសលនិវរណៈណារកការសិក្សាពុទ្ធដីកាណាវិបស្សនាណានឹងឯងចឹងនៅតាមភ្នំអីចឹងទៅទៅវត្តទៅអីទៅមានទីកន្លែងសម្រាប់ស្ងប់ស្ងាត់មួយទៅវឹកខាត់លះបង់ផ្ទះសម្បែងទីកន្លែងខ្លះខ្លះទៅណាបើថានៅក្នុងផ្ទះក៏ធ្វើម៉េចឲ្យតែមានចិត្តមានសេចក្តីសង្វេគឲ្យវាមានន័យកម្មៈក្នុងចិត្តចឹងទៅហ្នឹងឯងអាហ្នឹងគឺត្រូវតែប្រឹងប្រែងសេចក្តីស្ងប់ស្ងាត់ផ្លូវចិត្ត មិនរឿងប្រកែប្រកាន់ហួងហែងលោកនេះទេហើយកុំអាងកុំអាងទានសិលនៅក្នុងភាពជាបឋិជនអត់ធានាអបាយភូមិទេនឹងឯងអានឹងចំណុចដែលយើងត្រូវសង្វេគហើយតតមកទៀតមានច្រើនទៀតប៉ុន្តែថាគ្រាន់តែរំលឹកមេតិកាថាត្រូវពិចារណាចរិយារបស់ព្រះបរមពុរិស័ទផងទៅដែលយើងស្ដាប់ធัวច្រើននេះដូចជាឆាត់តន់ជាដកដូចជាសង្កបាលអ្នកករាជជាដកដូចជាភូរតតជាដកដូចជាខន្តិវេទីតបោះអីអីជាដើមហ្នឹងហើយត្រូវចេះពិចារណាចែកធាតក្នុងខ្លួនយើងក៏ធាតក្នុងអ្នកដតីក៏ធាតអីអីចឹងទៅដើម្បីហាមឃាត់នៅការប្រកែប្រកាន់ខឹងក្រោតក៏ដូចជាការដែលយើងត្រូវនឿយណាយអំពីកាមឆន្ទៈជាមួយគ្នានឹងរឿងជាប់ជំពាក់ស្រឡាញ់ដោយកាមគុណអីអីនេះគឺត្រូវកាត់ចោលទៅមិនមែនយើងសម្បូរពេលវេលាទៅស្រឡាញ់ស្អប់កប់កោះអីទេណាពេលដែលត្រូវសង្វេគណាកណាអតាពេលណោសង្វេគិណោភវេថៈចឹងត្រូវប្រព្រឹត្តទៅទធាយៈសីលេនចៈវិរិយេនចៈសមាធិនីធម្មវិនិច្ឆយេនចៈសម្បណ្ណៈវិជាចរណាបតិសតាបហសថៈបានទុក្ខមិទាំងអនបកាំងនឹងត្រូវលះបង់សេចក្តីទុក្ខដ៏ច្រើននៅក្នុងវដ្តសង្សារហ្នឹងដោយអំណាចនៃគុណធម៌ទាំងអស់ហ្នឹងប៉ុន្តែមិនងាយទេតែមិនងាយទេព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងហិរិនិសេធោបរិសោកោចេលោកស្មិវិជ្ជតិយោនិទាំងអបពោភេតិអសោផត្រោកសាមិវៈគឺមិនងាយទេចំពោះបុគ្គលដែលចេះហាមឃាត់លោភៈទុសៈមោហៈដោយអំណាចនៃហិរិអោតបៈនេះមិនងាយទេចាយើងប្រឹងប្រែងឲ្យឃើញកិលេសក្នុងសន្តាននៃចិត្តរបស់យើងនឹងឯងដែលជាកំពូលសត្រូវដែលនាំឲ្យយើងរងទុក្ខទោសក្នុងវដ្តសង្សារត្រូវតែឃើញឃើញហើយឃើញទៀតកុំឲ្យយើងភ្លេចខ្លួនថាយើងក្រាន់បើក្នុងរឿងដែលយើងដូចថាចេះធ្វើទានចេះសាសិលចេះស្ដាប់ធម៌អីប៉ុណ្ណឹងប៉ុណ្ណឹងហើយកុំឲ្យកិលេសហ្នឹងវាអែបចូលមកធ្វើឲ្យយើងស្វឹងទៅនៅក្នុងរឿងទាំងអស់ហ្នឹងដរាបណាមិនតាន់អស់កិលេសទេព្រះពុទ្ធអង្គទ្រង់សម្ដែងថាកុំឲ្យបានចិត្តសូម្បីតែជាព្រះអនាគាមិបុគ្គលហើយក៏ដោយព្រះអង្គរំលឹកដល់ប៉ុណ្ណឹងទៀតក្នុងធម្មត្តវៈកណាក្នុងពគាថាធម្មបទរឿងរ៉ាវខាងចុងហ្នឹងប៉ុណ្ណឹងចុះខ្ញុំកណារំលឹកប្តីនៃពធសំគួរតាមពេលវេលាទុកដាក់ប្រាក់បុជាពធទេសនាចូលរួមជាមួយនឹងប៉ុននឹងដោយពុទ្ធបរិស័ទយើង